Okay. Hello everyone. ជាបឋមខ្ញុំកណាសូមនមស្ការថ្វាយបង្គំចំពោះកណាគុណចាស់គ្រប់ព្រះអង្គដែលបាននិមន្តចូលមកទស្សនានៅក្នុងការ live ហើយសូមចម្រើនពរដល់ញាតិញោមជាពិសេសបងប្អូនសិស្សានុសិស្សទាំងអស់ដែលមានឱកាសបានទស្សនានៅវីដេអូមួយនេះ Okay. So I would like to pay my highly respects to all vulnerables who have been coming to see my video live, and I would also to say hello to everyone. Nice to see you today. Nice to see you this evening. Okay, so now I come again to see all of you on the topic. Yes, when I started learning English, I hope all of you are interested in this topic, and some of you may want to know when did I started learning English and how did I started to learn. Yeah, so right now please join me to share this video to your friends or any group in learning English group, so they may have some knowledge when I share my experience in the way of learning English with all of you. So the purpose of doing this video live is to share with those who want to learn English, who are learning English, to encourage all of you and to give you some idea about how I learn English, and hopefully it is useful for all of you when you know how I started learning English, and then you can compare it to yourself. How is the difference, and what is the difference between you and me, and then you can compare that as a monk like me, like Venerable Thoy, he can study English, he can speak English, and he can study abroad. So why not me? Yes, you can say why not me? If Venerable Thoy can do it, I also can do it. You can just this kind of compare to motivate yourself. For me, I don't encourage those to compare yourself with other people to discourage yourself, to demotivate yourself. But I do encourage you to compare yourself in order to motivate yourself, to encourage yourself to learn more, to dream more, to do more, and to become more. So this is what I want and what I like. Okay. អរគុណទាំងអស់គ្នាដោយសារតែវីដេអូនេះជាគោលបំណងគឺខ្ញុំកណាអាត្មាចូលមកដើម្បីចែករំលែកនៅចំណេះដឹងទាក់ទងទៅនឹងការសិក្សាភាសាអង់គ្លេសអូខេដូច្នេះហើយនៅក្នុងវីដេអូនេះអាចនឹង 50% of English and Khmer មានន័យថានៅក្នុងការ live នេះខ្ញុំកណាអាត្មាភាពប្រហែលជាប្រើ 50% ជាភាសាអង់គ្លេសហើយ 50% ជាភាសាខ្មែរអូខេដូច្នេះហើយទាំងអស់គ្នាអាចនឹងយល់បានពីអ្វីដែលខ្ញុំកណាអាត្មាភាពនឹងធ្វើការចែករំលែកទាក់ទងទៅនឹងបទពិសោធន៍នៃការសិក្សាភាសាអង់គ្លេសអូខេទាំងអស់គ្នាដើម្បីឲ្យការចែករំលែករបស់ខ្ញុំកណាអាត្មាភាពកាន់តែបានទូលំទូលាយសូមទាំងអស់គ្នាចូលរួមហើយជួយចុច like ហើយនិង share វីដេអូនេះទៅដល់មិត្តភ័ក្តិរបស់យើងហើយជាពិសេសបើសិនជាយើងមាន join group learning English បញ្ជាក់ណាបើ share វីដេអូនេះចូល group ចូលតែនៅក្នុង group learning English ទៅបានហើយណាព្រោះយើងមិនផ្ដោតលើប្រធានបទផ្សេងអូខេអញ្ចឹងហើយយើងនឹងអាចថាទទួលបានប្រយោជន៍ច្រើនសម្រាប់អ្នកដែលចង់រៀនចង់ចេះចង់ដឹងហើយជាពិសេសសម្រាប់
អ្នកដែលកំពុងតែសិក្សាភាសាអង់គ្លេសដូចយើងទាំងអស់គ្នាផងដែរអូខេចឹងហើយខ្ញុំកណ្ដាលអាត្មាភាពនឹងចែករំលែកពីបទពិសោធន៍នៃការសិក្សាភាសាអង់គ្លេសតាំងពីទើបតែចាប់ផ្ដើមរហូតបន្តមករហូតដល់ពេលបច្ចុប្បន្នអូខេចឹងនេះជាអ្វីដែលខ្ញុំកណ្ដាលអាត្មាភាពនឹងចែករំលែកហើយបញ្ជាក់គោលបំណងនៃការចែករំលែកឬក៏ការធ្វើវីដេអូ live នេះគឺដើម្បីដល់ជាគំនិតដល់ទាំងអស់គ្នាខ្លះថាតើខ្ញុំកណ្ដាលអាត្មាភាពចាប់ដើមរៀនភាសាអង់គ្លេសដោយរបៀបណាហើយបើប្រៀបធៀបទៅនឹងទាំងអស់គ្នាតើទាំងអស់គ្នាហើយនឹងខ្ញុំកណ្ដាលអាត្មាភាពអាចនឹងមានភាពខុសគ្នាយ៉ាងណាអូខេហើយជាពិសេសទាំងអស់គ្នានៅពេលដែលយើងធ្វើការប្រៀបធៀបហើយខ្ញុំកណ្ដាលអាត្មាភាពសូមលើកទឹកចិត្តថាធ្វើការប្រៀបធៀបដើម្បីលើកទឹកចិត្តខ្លួនឯងកុំធ្វើការប្រៀបធៀបដើម្បីបំបាក់ទឹកចិត្តដើម្បីទម្លាក់ទឹកចិត្តខ្លួនឯងណាឧទាហរណ៍ថាកុំឲ្យឃើញខ្ញុំកណ្ដាលអាត្មាភាពអាចនិយាយភាសាអង់គ្លេសបានអាចប្រើប្រាស់ភាសាអង់គ្លេសបានអូខេហើយទាំងអស់គ្នាបែរជាគិតថាខ្ញុំមិនអាចធ្វើបានទេខ្ញុំមិនដូចគុណម្ចាស់ទេកុំឲ្យគិតដូច្នេះទាំងអស់គ្នាគួរគិតថាគុណម្ចាស់អាចធ្វើបានខ្ញុំក៏អាចធ្វើបានដែរអូខេដូច្នេះគោលបំណងនៃការប្រៀបធៀបបើសិនជាទាំងអស់គ្នាបានដឹងអំពីអ្វីដែលខ្ញុំកណ្ដាលអាត្មាភាពធ្លាប់ឆ្លងកាត់មកហើយទាំងអស់គ្នាគួរតែលើកទឹកចិត្តខ្លួនឯងបន្ថែមទៀតដើម្បីព្យាយាមនៅក្នុងការសិក្សារៀនសូត្រអូខេអញ្ចឹងបញ្ជាក់ទាំងអស់គ្នាសូមជួយ like ហើយនិង share វីដេអូនេះដើម្បីចែករំលែកដល់មិត្តភ័ក្តិរបស់យើងផងណាអូខេមុននឹងចូលយើងអាចនឹងមើលថាតើនរណាខ្លះដែលកំពុងតែបានចូលណាគ្នាយើងប្រហែលជាក្នុង20នាក់កំពុងតែទស្សនាអូខេហើយតាមពិតពេលនេះដោយសារតែដូចធ្លាប់បាននិយាយមុនអញ្ចឹងថារាល់ពេលដែលខ្ញុំកណ្ដាលអាត្មាភាពចូលមកនិយាយគឺมันបានព្រៀងទុកមុនហើយក៏មិនបានជូនដំណឹងទុកមុនច្រើនដែរមុននឹងនៅក្នុង page proeungthoy.edu បានបង្ហោះត្រឹមតែប្រហែលជាខ្ទង់15-20នាទីមុននឹងបង្ហាញទាំងអស់គ្នាថានឹងមានការ live ដោយសារតែមួយរយៈនេះរវល់ច្រើនពេកទាំងអស់គ្នាមុននឹងទើបតែជួបគ្រូហើយឥឡូវឆ្លៀតអូខេឆ្លៀតថាធ្វើយ៉ាងណាក្នុងរយៈពេលមួយសប្តាហ៍យ៉ាងហោចណាស់បានចែករំលែកជាគំនិតយោបល់ឬក៏ជាការលើកទឹកចិត្តខ្លះៗសម្រាប់អ្នកទាំងអស់គ្នាដែលកំពុងសិក្សាភាសាអង់គ្លេសហើយមួយរយៈក្រោយនេះមានបងប្អូនមានអ្នកសិក្សាយើងច្រើនដែលឆាតមកសួរតាក់ទងមកហើយជាពិសេសខ្ញុំកណ្ដាលអាត្មាភាពពិតជាសប្បាយរីករាយនៅក្នុងការចែករំលែកទៅដល់ទាំងអស់គ្នាដែលមានឱកាសកំពុងតែសិក្សារៀនសូត្រអូខេហើយកុំខ្លាចចិត្តខ្លាចខ្លាមអីណាមានអ្នកយើងខ្លះក៏គាត់គិតថាក្រែងឆាតមករំខានអីចឹងតាមពិតជាទម្លាប់ខ្ញុំកណ្ដាលអាត្មាភាពចូលចិត្តចែករំលែកចំណេះដឹងអានេះជាចំណុចទី1ហើយមួយទៀតការចែករំលែកចំណេះដឹងគឺនៅពេលដែលមានពេលទំនេរដោយសារតែសប្តាហ៍ថ្ងៃខ្ញុំកណ្ដាលអាត្មាក៏កំពុងតែសិក្សាដោយខ្លួនឯងដែរដូច្នេះហើយចំណាយពេលវេលាខ្លះដែលអាចឆ្លៀតបានដើម្បីធ្វើការចែករំលែកជាមួយនឹងទាំងអស់គ្នាហើយជាពិសេសអ្នកដែលចូលចិត្តសិក្សារៀនសូត្រអូខេអញ្ចឹងអូខេនៅលើទូរស័ព្ទដូចជាមើលមិនឃើញថាតើនរណាខ្លះបានជើញហើយទាំងអស់គ្នាដែលបានចូលហើយកំពុងមើលសូមជួយ comment ផងណាអាចនិយាយថា hello ឬក៏សួស្ដីឬក៏អីមួយក៏បានដែរដើម្បីឲ្យចេញឈ្មោះយើងហើយខ្ញុំកណ្ដាលអាត្មាដឹងថាយើងកំពុងតែទស្សនាណាអូខេហើយបន្ទាប់ពីនោះខ្ញុំកណ្ដាលអាត្មានឹងចែករំលែកជាបន្តទៅទៀតអូខេដោយសារតែដាក់កុំព្យូទ័រមួយជំហៀងអញ្ចឹងពេលដែលមើលទៅកុំព្យូទ័រតែមិនបានមើលទាំងអស់គ្នាណាអូខេអញ្ចឹងសូមមើលកុំព្យូទ័រសិនហើយចង់ដឹងថាតើអ្នកណាខ្លះដែលកំពុងបានទស្សនានៅវីដេអូកំពុងតែ live នេះឥឡូវម៉ោង4ជាងហើយអូខេហើយយើង live ប្រហែលជារយៈពេល1ម៉ោងណាទាំងអស់គ្នានៅក្នុង comment ទី1ឃើញលោកម្ចាស់សម្បូរសើងខ្ញុំកណ្ដាលអាត្មាក៏សូមអធិស្ឋានផងដែរណាក្រែងលោអានឈ្មោះលោកម្ចាស់អានឈ្មោះបងប្អូនទៅមិនត្រូវតាមអក្ខរាវិរុទ្ធហើយឈ្មោះភាសាខ្មែរអាចនឹងត្រូវច្រើនតែនៅពេលដែលទាំងអស់គ្នាយើងប្រើជាភាសាអង់គ្លេសជួនកាលសំនៀងនៃការអាននឹងអត់បានត្រូវ 100% ទេអញ្ចឹងសូមអធិស្ឋានអូខេហើយសង្ឃឹមថាទាំងអស់គ្នាអាចយល់អូខេគុណចាស់សម្បូរស្ដាង on Facebook hello teacher yeah hello venerable thank you for being here
ara ok hello teacher ok អរគុណច្រើនណាហើយនឹងផាសៀងងាណាតអូខេអរគុណច្រើនបងប្អូនស្រី hello teacher hello everyone អូខេអញ្ចឹងតើអ្នកគ្នាអាចនិយាយ hello ឬក៏សួស្តីមកកាន់ខ្ញុំកណាអាត្មាឬក៏ hello សួស្តីទៅកាន់អ្នកដែលកំពុងទស្សនាដូចគ្នានឹងព្រោះជួនកាលទាំងអស់គ្នាអាច communicate អាចទំនាក់ទំនងនៅក្នុង comment នឹងបានយើងអាចជួយគ្នាថ្ងៃមុនខ្ញុំកណាអាត្មាឃើញល្អមែនទែននៅពេលដែលមានគ្នាយើងកំពុងតែទស្សនាដូចថាគាត់មានជាសំណួរអីចឹងគាត់សួរមកខ្ញុំកណាអាត្មាតែមានគ្នាយើងគាត់ដឹងពីចម្លើយឬក៏គាត់មានចំណេះដឹងនឹងខ្លះដែរគាត់ចែករំលែកគាត់ចុចពាក្យ reply ហើយគាត់ឆ្លើយតបអានឹងជាចំណុចល្អមែនទែនទាំងអស់គ្នាដោយសារតែការដែលខ្ញុំកណាអាត្មាភាពមកទីនេះមិនមែនមានន័យថាអ្វីគ្រប់យ៉ាងខ្ញុំកណាអាត្មាភាពចេះអ្វីគ្រប់យ៉ាងខ្ញុំកណាអាត្មាភាពដឹងទាំងអស់ទេណាអញ្ចឹងគឺមានចំណុចខ្លះគឺយើងត្រូវតែរៀនយើងត្រូវតែសិក្សាពីគ្នាហើយយើងអាចសិក្សាពីគ្នាហើយយើងគិតមើលថាតើគេសិក្សាដោយរបៀបណាហើយយើងគួរយកវិធីសាស្ត្រណាយកទៅអនុវត្តហើយយើងសង្កេតមើលដោយខ្លួនឯងថាវិធីសាស្ត្រដែលយើងប្រើហ្នឹងវាល្អឬក៏វាភាសាអង់គ្លេសថា effective បានន័យថាវាមានលទ្ធផលល្អឬក៏អត់អូខេដូច្នេះយើងអាចចែករំលែកជាមួយនឹងគ្នាបានណាអូខេចឹងបញ្ជាក់ឲ្យទាំងអស់គ្នាដែលបានចូលមកហើយសូមជួយ comment hello ឬក៏ how are you អីនៅក្នុង comment បន្តិចផងណាអូខេដើម្បីឲ្យខ្ញុំកណាអាត្មាដឹងថាទាំងអស់គ្នានៅទីនេះព្រោះមើលអត់ឃើញទេណាអត់ដឹងថានរណាខ្លះអូខេអញ្ចឹងគុណចាស់មែនមុំបើសិនជាកំពុងតែគង់នៅទីនេះគុណចាស់មែនមុំជាមិត្តរួមថ្នាក់ទី9ដល់ទី12នៅពុទ្ធិកសារាមរិទ្ធពុទ្ធិកវិទ្យាល័យប្រាសារាមរិទ្ធរាជធានីភ្នំពេញណាគុណចាស់ជានិស្សិតច្បាប់នៅសាកលវិទ្យាល័យ rule អូខេអូខេនៅគំស៊ីមហើយជាគុណចាស់ហើយនឹងបងអូនប្រុសច័ន្ទបញ្ញាអូខេ hello បញ្ញាអរគុណច្រើនណាបញ្ញាធ្លាប់ comment ធ្លាប់ឆាតជាមួយគ្នាអូខេគុណចាស់គំស៊ីមអរគុណច្រើនណាhello គុណចាស់សំណាងណាគុណចាស់សំណាងជាកូនស្រុកនៅកំពុងឆ្នាំងជាមួយគ្នាសប្តាហ៍ថ្ងៃគុណចាស់ជាសាមណនិស្សិតនៅពុទ្ធិកមហាវិទ្យាល័យព្រះសីហនុរាជពុទ្ធិកវិទ្យាល័យព្រះសីហនុរាជសាខាខេត្តកំពង់ឆ្នាំងកាលណាអូខេទារិកាអរគុណច្រើនណាស់ទារិកានៅសាលាលេខ5អរគុណអូខេអញ្ចឹងអ្នកនរគ្នាបើបានឃើញជួយ comment ឲ្យដឹងផងថាយើងនៅទីណាហើយជាបន្តទៅទៀតខ្ញុំកណាអាត្មាភាពនឹងធ្វើការចែករំលែកតាក់ទងទៅនឹងបទពិសោធន៍នៃការសិក្សារៀនភាសាអង់គ្លេសទាំងអស់គ្នាខ្ញុំកណាអាត្មាចែករំលែកពីការរៀនភាសាអង់គ្លេសក៏ពិតមែនប៉ុន្តែទាំងអស់គ្នាអាចយកបទពិសោធន៍នឹងទាំងអស់គ្នារៀនអ្វីផ្សេងទៀតដូចជាទេរិកានៅសាលាលេខ5តាមដឹងគាត់រៀនថៃអូខេអញ្ចឹងអាចគិតមើលថាតើវិធីសាស្ត្រនៃការរៀនភាសាអង់គ្លេសរបស់ខ្ញុំកណាអាត្មាអាចយកទៅ apply នៅក្នុងការរៀនភាសាផ្សេងទៀតបានឬក៏អត់អូខេអញ្ចឹងអ្នកនរគ្នាអាចសិក្សារៀនសូត្របានពីគ្នាទៅវិញទៅមកនៅក្នុងចំណុចហ្នឹងអូខេហើយចំណុចមួយដែលចង់បញ្ជាក់ប្រាប់ទាំងអស់គ្នាពីព្រោះមានគ្នាយើងខ្លះយល់ច្រឡំណាមានគ្នាយើងខ្លះយល់ច្រឡំថាភាសាអង់គ្លេសគឺជាភាសាទី2របស់ខ្មែរយើងអូខេមានអ្នកខ្លះយល់ច្រឡំថាជាមិនមែនទាំងអស់គ្នាទេណាប៉ុន្តែអ្នកខ្លះតាមពិតសូមបញ្ជាក់ថាភាសាអង់គ្លេសមិនមែនជាភាសាទី2របស់ខ្មែរយើងទេហើយក៏សូមបញ្ជាក់ដែរថាខ្មែរយើងមិនទាន់បានកំណត់ភាសាណាមួយជាភាសាទី2ទេអូខេយល់បានប្រទេសដទៃទៀតដូចជានៅប្រទេសសិង្ហបុរីដែលខ្ញុំកណាអាត្មាភាពទៅរៀនដូចជាមាន2ទៅ3ភាសាដែលគេកំណត់ថាជាភាសាជាតិរបស់គេឬក៏ជាភាសាអង់គ្លេសថាភាសាផ្លូវការឬក៏ official language មានភាសាគេប្រើភាសាអង់គ្លេសជាគោលនៅក្នុងកម្មវិធីអប់រំនៅប្រទេសសិង្ហបុរីបងប្អូនគ្នាអាចបានជាគំនិតខ្លះភាសាអង់គ្លេសគឺជាភាសាគោលនៅក្នុងសាលារៀននៅប្រទេសសិង្ហបុរីឬក៏ប្រទេសសិង្ហបុរីដែលខ្ញុំកណាអាត្មាភាពទៅរៀនបន្ទាប់មកភាសាទី2របស់គេគឺភាសាដែលជាភាសាជាតិដូចថាជាជនជាតិឧទាហរណ៍ថានៅក្នុងសាលារៀនមួយហ្នឹងគឺត្រូវមានភាសាអង់គ្លេសជាគោលក្រៅពីនោះគេមានភាសាចិនអូខេពីនៅសិង្ហបុរីសម្បូរចិនច្រើនអូខេមានភាសាចិន
ជាភាសាដែលគេប្រើជាផ្លូវការហើយនិងភាសាម៉ាឡេអូខេអញ្ចឹង3ភាសាអង់គ្លេសភាសាចិនហើយនិងភាសាម៉ាឡេអូខេអញ្ចឹងនៅសិង្ហបុរីហ្នឹងគេប្រើ3ភាសាហ្នឹងជាភាសាផ្លូវការប៉ុន្តែនៅក្នុងសាលារៀនទី1ភាសាអង់គ្លេសគឺជាគោលគឺជាសាលាពួក Lee Kuan Yew គាត់បានកំណត់ថាជនជាតិសិង្ហបុរីត្រូវកំណត់ភាសាអង់គ្លេសជាគោលដើម្បីធ្វើការទំនាក់ទំនងឬក៏នៅក្នុងការធ្វើជំនួញជាដើមអញ្ចឹងបាននៅសិង្ហបុរីគឺក្មេងៗដែលគេកាត់មកប្រូចហើយ 100% គឺគេចេះនិយាយភាសាអង់គ្លេសអូខេអញ្ចឹងនៅពេលដែលគេរៀនភាសាអង់គ្លេសនៅសាលាមួយហើយភាសាមួយទៀតដែលគេត្រូវរៀនគឺភាសាកំណើតរបស់គេឬក៏ភាសាដែលជាភាសាជាតិរបស់អានឹងគេហៅថាសញ្ជាតិជនជាតិហើយនិងសញ្ជាតិអូខេសញ្ជាតិរបស់គេដូចថាអ្នកណាដែលមានសញ្ជាតិចិនគេរៀនអង់គ្លេសបន្ទាប់មកគេមានថ្នាក់ចិនអ្នកណាដែលជាសញ្ជាតិម៉ាឡេគេរៀនអង់គ្លេសបន្ទាប់មកគេរៀនភាសាម៉ាឡេហើយអ្នកណាដែលគេមានសញ្ជាតិឥណ្ឌាអីចឹងទៅគេរៀនភាសាអង់គ្លេសហើយនិងមួយទៀតភាសាអីផ្លេចជនជាតិឥណ្ឌារៀនអូខេអញ្ចឹងគេមានភាសាអង់គ្លេសជាគោលនៅក្នុងសាលាហ្នឹងបន្ទាប់មកបានគេរៀនភាសាផ្សេងទៀតអូខេអញ្ចឹងគ្រាន់តែចង់បញ្ជាក់ទាំងអស់គ្នាក្រែងមានការយល់ច្រឡំថាភាសាអង់គ្លេសគឺជាភាសាទី2របស់ជាតិយើងគឺមិនមែនទេអូខេខ្មែរយើងគឺមានតែភាសាខ្មែរមួយគ្រាន់តែថាភាសាអង់គ្លេសភាសាចិនឬក៏ភាសាមួយចំនួនគឺត្រូវបានគេប្រើច្រើននៅស្រុកខ្មែរយើងអូខេនេះជាអ្វីដែលចង់ចែករំលែកទៅដល់ទាំងអស់គ្នាឲ្យបានជ្រាបឲ្យបានដឹងពីចំណុចនេះអូខេអញ្ចឹងទាំងអស់គ្នាបញ្ជាក់សារជាថ្មីម្ដងទៀតថ្ងៃនេះខ្ញុំកណ្ដាលអាត្មាភាពចូលមកដើម្បីធ្វើការចែករំលែកនៅបទពិសោធន៍ទាក់ទងទៅនឹងការរៀនភាសាអង់គ្លេសអូខេ Hello everyone today I am here to share with all of you the experience that I started learning English when did I started learning English and how have I been learning English so far from the past until now okay so to those who just see me in the first time for the first time okay my name Proeung Thoy I come from Kampong Chhnang province and this day I am studying in Buddhist College of Singapore yes it is called BCS in a short one we call BCS. I am a student of BCS. BCS student. It is a Buddhist college of Singapore. However, this day I am still in Cambodia as the pandemic of COVID-19 spread to the world. So from the mid of January 2020, I come to visit Cambodia on my vacations. At that time, just the normal day, we can fly to Cambodia and fly back to Singapore. However, later on, the pandemic of COVID-19 spread to the world, and then that's why they stopped some airplane and airway, and then yes, I still here. But even though I am in Cambodia, I still taking e-learning. Yes, some of you have taken online class in Cambodia. At the same way, not only in Cambodia, but almost every part of the world, they use the other new ways to pursue their education. Yeah, in terms of we use technology to learn to study. So nowadays I am in Cambodia, but I studying in my BA course in Buddhist Studies in Buddhist College of Singapore. Okay, so now I would like to share with all of you on the topic when I started learning English. So hopefully what I share with all of you today can be a part of, some can provide you some knowledge, and then you can compare yourself how you can apply some of the method that I use to continue and especially to improve your knowledge. Okay. So some of you have asked me when did I started learning English. Okay, so for me the first time that I know English was in 2006. So in 2006 I became a monk. Yes, I became a monk. I have been a monk since 2006. So after I become a monk in 2000, I have been a monk in 2006, and then there was one rebel in my temple, in my monastery.
at Kampong Chnang province in my birthplace. In my birthplace, he had graduated from his high school. He had attended his high school and then he became a monk and he knows some English. And at that time, he advised me to buy a book called 64 Hours. 64 Hours. That book is for self-learning. For self-learning. So I bought the book called 64 Hours and then I just go through the book without any knowledge of English. In 2006. First I start to learn myself A, B, C, D. It is English consonants, English alphabet. Okay. So I started to learn English A, B, C, D by myself at that time and then I started to learn some new vocabularies or some words in English. But what I would like to share with all of you that at that time, I was stupid in English. You can say, I knew nothing in English. I wondered, how can we use English? How can we speak English? Because English is the other language. So I wondered if we want to say something in English. So how do we know that? So this is my thought. This is my thought in 2006. I know nothing. I knew nothing in English. So I just wondered. I know nothing. However, I started to learn it day by day. I don't know. It is easy for you to understand. So let me speak a bit in Khmer. So it also let you to understand. Okay. នៅក្នុងឆ្នាំ2006ខ្ញុំកណាអាត្មាភាពចាប់ដើមដឹងថាអ្វីទៅជាភាសាអង់គ្លេសនៅពេលនោះទើបតែបួសអូខេមានគុណចាស់មួយអង្គដែលបួសនៅក្នុងវត្តនឹងដែរអូខេហើយលោកធ្លាប់រៀនដល់ថ្នាក់ទី12យើងហៅថាថ្នាក់វិទ្យាល័យថ្នាក់វិទ្យាល័យហើយលោកណែនាំឲ្យទិញសៀវភៅមួយក្បាលគឺសៀវភៅ64ម៉ោងសៀវភៅហ្នឹងគឺសម្រាប់សិក្សាដោយខ្លួនឯងហើយខ្ញុំកណាអាត្មាទិញសៀវភៅហ្នឹងមកហើយយកមករៀនភាសាអង់គ្លេសដោយខ្លួនឯងចាប់ដើមពី A B C D ទៅរៀនអានរៀនសរសេររៀនទន្ទិញចឹងទៅប៉ុន្តែរឿងមួយដែលចង់ចែករំលែកជាមួយទាំងអស់គ្នាបើទោះបីជាពេលនេះខ្ញុំកណាអាត្មាយល់ដឹងភាសាអង់គ្លេសបានមួយចំនួនហើយអាចប្រើប្រាស់ភាសាអង់គ្លេសបានមួយចំនួនក៏ពិតមែនប៉ុន្តែកាលពី 4-10 ឆ្នាំមុនទើបតែចាប់ដើមប្រហែលជាមិនខុសប្រមាណពីទាំងអស់គ្នាទេឆ្ងល់ថាតើគេប្រើភាសាអង់គ្លេសនឹងយ៉ាងម៉េចឧទាហរណ៍ថាបើសិនជាយើងចង់និយាយអ្វីមួយជាភាសាអង់គ្លេសតើយើងអាចនិយាយបានដោយរបៀបណាឆ្ងល់មិនដឹងថាគេនិយាយយ៉ាងម៉េចឧទាហរណ៍ថានិយាយថាសិស្សអញ្ចឹងទៅមិនដឹងថាអង់គ្លេសហ្នឹងគេមានពាក្យអង់គ្លេសហើយគេបកមកជាភាសាខ្មែរយើងទៀតអត់ដឹងអញ្ចឹងទៀតណាអត់ដឹងថាមិនដឹងថាអូអាពាក្យហ្នឹងគេមិនដឹងថានៅពេលដែលគេចង់និយាយគេត្រូវមានពាក្យជាភាសាអង់គ្លេសបន្ទាប់មកគេត្រូវបកប្រែមកជាភាសាខ្មែរអាពេលនោះអត់ដឹងអញ្ចឹងទៀតគ្រាន់តែចង់រៀនខាងនោះអញ្ចឹងគឺថាពីពេលនោះមកគឺចាប់ដើមរៀនភាសាអង់គ្លេសដោយខ្លួនឯងប៉ុន្តែវាមិនចេះអីច្រើនទេព្រោះយើងនៅជនបទហើយយើងក៏មិនធ្លាប់បានរៀនអីនៅសាលាដែរព្រោះកាលពីសម័យនោះនៅស្រុកកំណើតខ្ញុំអត់ទាន់មានថ្នាក់អង់គ្លេសទៅដល់ទេថ្នាក់បឋមសិក្សាអត់ទាន់មានទេចង់រៀនអង់គ្លេសទាន់តែចូលដល់ថ្នាក់ទី7ឬក៏អនុវិទ្យាល័យអូខេតែសប្តាហ៍ថ្ងៃមានណាសប្តាហ៍ថ្ងៃកម្មវិធីសិក្សារបស់ខ្មែរយើងបានរៀបចំតាំងពីថ្នាក់បឋមមកអូខេចាំតាំងពីថ្នាក់បឋមមកប្រហែលជាថ្នាក់ទី4ឬក៏ប្រហែលជាទី4ទី5ទី6ហ្នឹងមាននៅតាមទីជនបទក៏មានដែរសប្តាហ៍ថ្ងៃអូខេអញ្ចឹងវាប្លែកគ្នាមែនទែនវាខុសគ្នាសម័យនោះហើយសម័យនេះអញ្ចឹងសង្ឃឹមថាបងប្អូនឬក៏អ្នកដែលទើបតែចាប់ផ្ដើមរៀនភាសាអង់គ្លេសគឺសំណាងមែនទែនជាងខ្ញុំកណ្ដាអាត្មាភាពពីព្រោះកាលពីខ្ញុំកណ្ដាអាត្មាភាពចាប់ផ្ដើមរៀនកាលហ្នឹងអាយុដូចជា16 17ហើយទើបតែចាប់ដើមរៀនភាសាអង់គ្លេសហើយគ្នាយើងខ្លះជួនកាលរៀនអង់គ្លេសតាំងពីទីអាយុ6 7ឆ្នាំឬក៏8 9 10ឆ្នាំអីចឹងទៅអូខេអញ្ចឹងទាំងអស់គ្នាមានឱកាសរៀនភាសាអង់គ្លេសកាន់តែច្រើនណា So okay, hopefully you can understand what I would like to share with all of you. As I have mentioned in my first speech, first video that
the purpose of this video is to share with all of you my experience. How did I start learning English? Yes, and how it is going on until now. Yeah. So from 2006, as I have told you, I started learning English by myself, and then I have lived from monastery, my temples in 2008 to study Pali language. As most of all vulnerable may know that being monks, we are not go to study at state school with the school boy and school girl. We have our school system in Buddhist study or in Buddhist education. We study Pali school. We study Pali school or Buddhist school. Okay, so I moved to another monastery. It is called Otumpo Temple or Otumpo Monastery. Okay, it is in Samaki Mienche district in Kampong Chnang province. So it is called Otumpo, or we can say Wat Krang Lavir in Khmer. Yeah, I moved to Wat Krang Lavir in 2008, and I continue my 2007. Yeah, and I continue my study Pali language. And at that time, in Otumpo Monastery, there were some monks who attend secondary school, grade 7, grade 8, and grade 9 in Kampong Chnang province. So in their vacations, they returned back to school. Yeah, they returned back to school, and at that time, they opened the class for teaching English. Yeah, to teach English to the small monk, and I was one of them to start learning English with the teacher. As I told you, in 2006, I started learning English by myself. Yes, I bought a book and just go through. Yeah, and in 2008, as I remember, I started learning English with the teachers in Otumpo Monastery or Otumpo Temple in Samki Mienche district, Kampong Chnang province. So, as you know, the vacation is not so long, right? Just about 1 month. Yeah, and then they returned back to their school. So at this time there was no teachers, and then I think as I remember, my Pali teacher, he also knows some English, and then he continued that class, but not so long, just only for a while, and then he stopped because I think his English also limited. Yeah, he is still now teacher Nat. Yeah, so okay, so this is when I was started learning English with the teacher, but not so long, just about 1 month and a half in total, I think, in 2008. Yeah, and later on in 2009, I passed my examination to study in grade 7 secondary school in Kem Mara Rangsai, monastery. Khmer Rangsai, Khmer Monastery. In Khmer, we also can call Wat Sam in Kampong Chnang town in 2009. So I moved to Wat Sam in 2009, and then I continued to study grade 7, grade 8, and grade 9 in Wat Sam in Kampong Chnang town. Yeah, and I started to learn English. Yeah, I continue my English journey of learning my English study. So at that time, we studied with vulnerables. We studied with the monk. Yes, and what I would like to share with all of you and to tell all of you is most of my teachers are monks. Most of my English teachers are monks. So I have no chance to study at the private school, as some school cost very high, and I have no money to study. So usually I study free with the monk, as you know, as now you study with me also free, right? So usually I study with the monk. Most of the time, I think 80 to 90% of my teachers are monk. From my first that I started learning English until grade 12 or my high school. Okay, so you know, as I have mentioned in my previous video, in my previous life, that I have told that when I started learning English, I started learning English with the children. So at that time I was thought, should I continue or should I stop? Because I felt embarrassed to study with the children at the age of 19 or 20
19 or 20 years old and learning English with the children. So I thought, should I stop or should I continue? And luckily, I didn't stop. I didn't give up. So I continued to study. I thought that if I try hard to study, I will be able to improve my English. Yeah. So I just continue. And one more thing, just in terms of speaking skill, as some of you may know that among the 4 skills, listening, speaking, reading, and writing, speaking is the most favorite skill that I like. And I also share more on speaking skill, like all of you have seen in my previous video. I also have shared you some tips to improve our speaking skill as well. Okay, so in the term of speaking skill, after I joined, at the same time I studied with the other monks in the Eng-Kh monastery or Eng-Kh pagoda, Eng-Kh temple. I also joined group learning we call English speaking club. So we had about 5 members in the club, and from one day to another day we take turn to raise a topic, and then we start to share our knowledge on the topic, and then we invite our member to talk or to say something in English related to the topic. So this way I feel it is effective. Yeah. So as we know, to improve our English speaking, we cannot improve it by being away from starting to speak. We need to speak in order to improve our speaking skill, as the same as the other skill. Listening skill, writing skill, reading skill. You want to improve your writing, you need to practice your writing, right? You need to take a pen and a notebook, and then you start to write whatever you want to write, and then you study some formulas. For example, different essay, different paragraph may have the different form of writing, so you need to learn that, and then you keep practicing it. No anyone as a perfect writers or great writers. Be away from keeping practicing writing. Okay, listening skill. If you want to improve your listening skill, you need to go to YouTube or go to any radio, English radio, and then you start to listen to them, and then you will realize that your English listening will be improved. Okay, some of you may also feel that you are not good at listening when other people, for example, especially the native speaker, they speak out. Sometimes it's difficult to understand, especially when we play the cassette or CD. Yes, like right now I am Cambodian monk, I speak English. Most of you, maybe 90% you can understand me, right? 90 or 100%. If your English very high, you have spent about 3 to 5 years, you may can understand what I am talking about. But some of you, like me too, when we listen to the cassette players or to the CD players, we feel that, wow, it's very hard to understand. We don't understand. We can listen, but we cannot get the idea. Okay, so I mean, to understand English listening, it means that we need to understand what the speakers they try to say. So the meaning that they are talking about. So we need to keep practice. I have read one article or one book. They said that at the first time, even though we understand nothing when we listen to the native speaker, but we need to keep practicing. We need to listen again and again. Some they advise us to listen and any kinds of text that have the writing, and then we can listen and we can read at the same time. Some books like Headway or some other books, they also have some text and the video recorders, so you can play and then you read. So from time to time you improve, because for the native speaker, when they speak, they like to link word to word. So that's why sometimes we cannot catch the meaning
any vocabulary sometimes. So we need to keep practicing. Yeah, keep practicing, keep practicing. The more we practice, the more we improve our listening skill. Reading is the same. We need to read from time to time, and then we try, because in the reading we have read and then we answer the question. Yes, reading comprehension means reading to get the meaning, to understand the meaning in the text. Even those in the books of our Cambodian students study English for Cambodia, they also have a reading for comprehensions. I mean, when a student read the text and then they can answer the question by using the understanding. Okay, so we need to improve. We need to keep practicing. Whichever skill we want to improve, just keep practice at that. Yeah, at that skill. Yeah. So in speaking, you need to speak. You cannot just listen to me and then you can improve your speaking. As I mentioned, even though you take the method that I share with all of you and you do nothing, you just listen, you cannot improve your speaking by listening. Yeah, it can help you. Yeah, in communication skill. For example, you are good at listening, it is good in your communication skill. You can understand other people. But to improve your speaking, you need to speak it out by yourself. Okay? You need to speak it out by yourself. Practice from something that you just learn. Yes. Just learn, for example, talking, saying about your name, your family, your study, your favorites, your daily activity. When do you get up? What do you do after you get up? What time you go to school? How many members and in your family? Whatever you can talk, just spend some time a day. And try to speak so you can improve your speaking skill. Okay, so let me move. Let me come back to our topic, that the journey that I study English. So just some point that I would like to share with all of you about the 4 basic skills in English: listening, speaking, reading, and writing. So for me, speaking is the most favorite skill that I like. And so that's why now I also can share with all of you how to improve our speaking skill. Okay, so start from 2009 when I started to learn English with the teachers, and especially, as I told you, most of my teachers are monks. Most of my teachers are monks. I had not much enough money to study at the private school, so that's why study with the monk is for free. The most important, yes, the most advantage of learning with the monk is for free. At that time, not only one month that I study at the same time. I start to learn, as I remember, I started to learn what's before the beginner, head start, yes. Elementary headway, the book's called headway. The first book is head start, and then I start to learn head start with one month, and I started to learn elementary, from head start jump to elementary, because before head start we need to study elementary and then we come to, head start, beginner, and then come to elementary. But for me at that time, as I remember, I studied head start with one teacher and I studied elementary with another teachers. So at the same time I study 2 hours per day, yes, and also add 1 more hours to joining English speaking club. So this is the way that I studied English. Even though I was a bit old to study English, but I spent most of my time to study English. So that's why I can improve my English, we can say, faster than some students, because we focus more on it. So for you also can think, how much should you spend for your English learning? I know most of you are secondary school or high school student. So most of you sometimes just feel that, I cannot just focus on English. Okay, you should not focus much on English, but you should not give it up. Some students, our Cambodian students, when they come to grade 10, grade 11 or grade 12,
they rarely study English. They just focus on mathematics, chemistry, geography, yes, the other subject, Khmer history, Khmer literature. That's okay that you try to study the other subjects, the other majors. But yeah, even though it is not useful for you for the examination, but English is useful for you when you come to universities and especially in your workplace this day. English is the international language, so we should study it. Yeah. Okay, so I started to learn 2 hours per day, Head Start and elementary, and gradually, yeah. I spent 3 years studying in Kampong Chnang Town from 2009 until 2012. So at that time I finished a headway book. It is a kind of a headway book. Yeah. So I finished up to pre-intermediate. Yeah. Pre-intermediate, because in headway you start from Head Start, beginner, elementary, yes, and then pre-intermediate, intermediate, and advanced. So 6 books to complete the headways, the various types of book. Okay, so I finished my pre-intermediate. Not finished, I think just half of the book pre-intermediate. However, when we study up to pre-intermediate, we have higher knowledge on. We can say we have studied a lot in terms of vocabulary and especially grammar. Yes, and in grammar I also studied some part-time or some short course in tenses. Yeah, my teacher also, because most of the monks they know grammar well. Yes, they know grammar well. Most of the monks teacher, so they know grammar well. That's why when they teach, even though they teach the low levels of the book, but they focus so much on the grammar. So that's why I started to learn grammar. I started to learn tenses. Yeah, because studying tenses is very important for us to use English. Yeah, to make a sentence. Some of you may wonder that how can I make a sentence if I don't know how to speak it out. So tenses are very important for you, yeah, to create the sentence, because in the tense, yeah, we have the formulas. For example, present simple. I study English. This is present simple. So present continuous. I am studying English. Yeah. Present perfect. I have studied English. And present perfect continuous. I have been studying English. So you know, all the tenses, they have form for us to make a sentence. Present simple, subject plus verb 1 plus object. Yes. Present continuous, subject plus to be, MSR. Yeah. Plus verb ing and plus objects. And present perfect, subject plus have or has plus verb 3 or past participle and plus object. Present perfect continuous, subject plus verb 3, subject plus have has plus been plus verb 3 plus object. So these are the form of the tenses, some tenses just in the present tense. So when we learn the formulas of it and we learn how to use it, because learn the usage of it, so we can know how to make the sentence. So this is just example, and the other past simple and future we also have their own formula. So we can, if we want to talk about the future, we need to make the sentence in terms of the future formulas, and the past also the same. Okay, so at then, yeah, okay. អញ្ចឹងពីឆ្នាំ2009ខ្ញុំកណាអាត្មាបានចាប់ដើមរៀនភាសាអង់គ្លេសជាមួយនឹងគ្រូហើយរៀនជាប់ចាប់តាំងពីពេលនោះមកដល់ចាប់ដើមរៀនសៀវភៅ Head Start ក្នុងមកជួសៀវភៅ Headway ទាំងអស់គ្នាប្រហែលជាស្គាល់ហើយសៀវភៅ Headway អញ្ចឹង Headway សៀវភៅដំបូងបង្អស់គឺ Head Start បន្ទាប់មក Element Beginner បន្ទាប់មក Element Pre-Intermediate Intermediate ហើយនឹង Advanced អូខេអញ្ចឹង2009ដល់2012ខ្ញុំកណាអាត្មានៅវត្តខ្សាមនៅកំពង់ឆ្នាំងហ្នឹងបានរៀនពី Head Start រហូតដល់ Pre-Intermediate អូខេប្រហែលជាពាក់កណ្ដាលណាបានពាក់កណ្ដាលមើល Head Start Beginner Element Pre-Intermediate បាន4ក្បាលក្នុងចំណោម6ក្បាលអូខេអញ្ចឹងនៅតែ2ក្បាលទៀតចប់មកជួអា Headway ហ្នឹងហើយអញ្ចឹងរៀនគ្រាន់បើដែរបានច្រើនដោយសារតែរៀនជាមួយគ្រូ2រៀនជាមួយគ្រូ2ហើយគ្រូភាគច្រើនសត្វតែប្រសង់ឯងខ្ញុំកណាអាត្មារៀនហើយជាហើយប្រសង់ភាគច្រើនលោក
đọc lưu vị có tràn chẳng riêng cho mùi và sáng riêng sự phao tôi mấy vấn đề lục đọc lưu vị có hay ban sắc xàm pi cá đó nên là trong sắc xàm pi cá ai rô sả riêng bán ok hay chẳng tại tôi từ nâng vị có ban riêng tràn hay pi pon một pi pon đọc pi có ban plah màu riêng thì ni Phnom Penh ok so I had to move to Phnom Penh since 2012 to continue my high school. Yes, from grade 10 to grade 12 in Prasuramurit Buddhist High School. So, you know, when I moved to Phnom Penh, I also started English with most of them at the same time. Yes, I'm very thankful to one of my teacher Po. He's from Proeung province. He stayed at the same monastery with me in 2012 until 2016. Yeah, he taught me. Me and some of my friends, some of the other friends of mine, yeah. So I learned a lot of grammar from him. Yeah, we started to learn from tenses, started to learn clause, started to learn conditional sentences, started to learn phrases, started to learn especially part of speech. You know, yeah, in the language, learning part of speech is very useful and very important for us as a learner, even though in our Khmer literature, okay? So in Khmer literature, when we know part of speech, yeah, so we can use the language well. So being a teacher, we need to study part of speech. Yeah, being a good speaker, you should start to learn tenses. Yeah, so I learned a lot about grammar from him, from my teacher Po. He's from Proeung province. This day he passed an exam to take high school student in Proeung province. Yeah, he became a state teacher now. He lived from Mang and then he passed an exam to become a state teacher. គ្រូនៅសាលារដ្ឋណាអញ្ចឹងនៅក្នុងឆ្នាំ2012ខ្ញុំកណាត់ថាមករៀននៅបន្តរៀននៅរាជធានីភ្នំពេញហើយក៏បានជួបជាមួយគ្រូម្នាក់គឺ teacher ពៅឬគ្រូពៅដូលពៅគាត់បានបរៀនវេយ្យាករណ៍ច្រើនមែនទែនរៀនជាមួយគាត់គឺរៀនបានច្រើនរៀនតាំងពីកាលភាសាខ្មែរយើងថាកាលហើយរៀនតាំងពី conditional លក្ខខណ្ឌរៀនតាំងពី phrases clear រៀនតាំងពី sentences រៀនតាំងពីនិយាយថា part of speech ភាសាខ្មែរយើងថាថ្នាក់ពាក្យនៅក្នុងថ្នាក់ពាក្យ They are part of speech. I still remember some lesson that he taught me. Part of speech are words that are divided into different classes. Yeah. បាទថ្នាក់ពាក្យគឺជាប្រភេទ part of speech are word ថ្នាក់ពាក្យគឺជាប្រភេទនៃពាក្យដែលគេបែងចែកជាប្រភេទហើយវាមាន8 There are 8 kinds of part of speech: noun, pronoun, adjective, verb, adverb, preposition, conjunction and interjection. So these are part of speech. So part of speech. There are 8 kinds of part of speech: noun, pronoun, adjective, verb, adverb, preposition, conjunction and interjection. ចឹងថ្នាក់ពាក្យមាន8មាននាមគុណនាមអីជាដើមអូខេចឹងបានរៀនវេយ្យាករណ៍ច្រើនជាមួយនឹងលោកគ្រូពៅសប្តាហ៍ថ្ងៃគាត់លាចាក់សិក្ខាបទហើយគាត់ប្រឡងជាប់ជាគ្រូរដ្ឋនៅថ្នាក់វិទ្យាល័យអូខេហើយសប្តាហ៍ថ្ងៃគាត់កំពុងតែបរៀនសិស្សនៅខាងខេត្តព្រៃវែងYeah, this is the way that I have been learning English so far. How much you understand from me? Hopefully, if you don't understand when I speak English, you can catch some meaning when I talk in Khmer. As I told you, I will spend half and half. I mean, 50% in English and 50% in Khmer. So some of you that just come and learn English, you can get some idea how I started learning English and how I am studying it right now. So now we come to the 2015 when I finished my high school. Yeah. So at the same time when I study in my high school, when I come to Phnom Penh, I also studied grammar with teacher Po. He from Proeung province, and also I studied part-times in one of the centers in Phnom Penh and some school in Phnom Penh. Somewhere near to Onalam Monastery or Onalam Temple where I stayed. Yeah.
ចឹងនៅពេលដែលមកដល់ភ្នំពេញហ្នឹងគឺរៀនជាមួយគ្រូប៉ោកផ្នែកវិទ្យាករហើយនឹងរៀននៅសាលារដ្ឋរៀននៅសាលាលោកក៏រៀនដែររៀនភាគច្រើនផ្ដោតលើពាក្យនៅសាលារដ្ឋហើយក្រៅពីនោះមានរៀនថ្នាក់ក្រៅម៉ោងជាមួយនឹងគ្រូផ្សេងៗមួយចំនួនទៀតនៅរាជធានីភ្នំពេញអូខេចឹងរៀនបន្ថែមទៀតហើយបន្ទាប់មកឆ្នាំ2015បានបញ្ចប់ថ្នាក់វិទ្យាល័យ so I finished my high school in 2015 yes and after that I continued to study at PUC some of you may know PUC come from the word or stand for Panyasastra University of Cambodia so I started to learn English in PUC and in PUC I started to learn a full-time course I mean the class for the class for preparing for the BA class នៅបញ្ញាសាស្ត្រអញ្ចឹងនៅឆ្នាំ2015ខ្ញុំកណាអាត្មាចប់ថ្នាក់វិទ្យាល័យហើយក៏បានបន្តការសិក្សានៅសាកលវិទ្យាល័យបញ្ញាសាស្ត្រប៉ុន្តែដោយសារតែសាកលវិទ្យាល័យបញ្ញាសាស្ត្រជាសាលាមួយដែលតម្រូវឲ្យសិស្សគ្រប់គ្នាត្រូវតែរៀនថ្នាក់ត្រៀមមុននឹងយើងចូលថ្នាក់មហាវិទ្យាល័យដូច្នេះហើយខ្ញុំកណាអាត្មារៀននៅបញ្ញាសាស្ត្រហ្នឹងមុនថ្នាក់វិទ្យាល័យមហាវិទ្យាល័យប្រហែលជាក្នុងរយៈពេល1ឆ្នាំនៅបញ្ញាសាស្ត្រមានសាលា full time មាន4 level មាន4កម្រិត full time ហើយពេលប្រឡងធ្វើតេស្តពេលនោះខ្ញុំកណាអាត្មាជាប់បានlevel 3អូខេអញ្ចឹងរៀនតែ level 3ហើយនិង level 4អញ្ចឹងប្រហែលជាក្នុងមួយឆ្នាំថាមួយឆ្នាំចុះព្រោះតាមពិតមួយឆមាសមាន4ខែនឹងថាកំឡុងពេលក្នុងមួយឆ្នាំខាងបាកងអីផងអញ្ចឹងបន្ទាប់ពីចប់បាក់ឌុបឬក៏ថ្នាក់ទី12ក្នុងឆ្នាំ2015ខ្ញុំកណាអាត្មាក៏រៀននៅសាកលវិទ្យាល័យបញ្ញាសាស្ត្រថ្នាក់អង់គ្លេសត្រៀមរយៈពេលក្នុង10ខែឬទៅមួយឆ្នាំOkay,បន្ទាប់មកបានចូលថ្នាក់មហាវិទ្យាល័យ so after I finish level 3 and level 4 in full time in Panyasastra University of Cambodia I started my BA class in Panyasastra at that time I thought I would study TESOL yeah but you know I studied only just about half years or seven months I think yeah because 1 month before the Khmer Happy New Year's and later on I spent some time to study at Panyasastra I didn't finish my foundation at Panyasastra University as some of you may know Panyasastra when we come to Panyasastra or PUC yeah, let me call it PUC yeah they use English most of the majors they use English to study in their curriculum in their course okay so we need those students who know English to study in Panyasastra even those you study other subjects like business like yes politics IR international relation yes and laws we need to know English to study in PUC and to study in Panyasastra so I started my BA or English foundation years just about half a years yeah and then because at that time I applied my scholarship to study in Singapore at the same time I studied in PUC so I took an exam in 2016 yeah on May 2016 yes I took an exam to got a scholarship to study and then just half months later I got the congratulations result from the school that I passed my examination to study in Singapore so yeah so that's why at that time I decided to give up my study at PUC and continue to study in Singapore so I have moved to Singapore on I think September 2016 I moved to Singapore and then yes until now to study in Singapore we need 6 years for English BA 6 years for English BA because we need to spend 2 years for English foundation so those months and this scholarship just only for the monks okay just only for the monk not for the publics or lay people so we need to study English foundation for 2 years and then we come to BA now I have been to Singapore for 4 years already in 2016 until 2020 yeah so I need to study there 2 years more to complete my BA or Bachelor Degree of Arts in Buddhist Studies in PUC or in BCS Buddhist College of Singapore
Okay, so you know, right? When I moved to Singapore, so 100% we use English. So not like I study at high school. Yeah, we use my language to study, and even though I study in PUC English class. Sometimes we also spend time to study to speak in Khmer language. As you know, our friends habit, they like talking Khmer rather than English even though in English class. Yeah. So somehow we cannot improve our speaking well. But from 2016, when I got a scholarship to study in BCS. I have full time to spend the time to use English. So from 2016 until now, yes, while I am studying in the class, we use 100% in English. So that's why I can improve my English dramatically. A lot. I can improve faster than before, because at that time we realize that when we go to English class and we use only English in the class, we will try all our best to study. Even the school material, even those all the lecturers, they also use only English to teach us, to lectures, to give lectures. Yeah, so we try to understand them what they are trying to say. Yes, and especially in BCS we have Singaporean lecturers. We have Sri Lankan lecturers, we have Chinese lecturers. So there are 3 nations in BCS, and I mean the Buddhist college that I am studying: Singaporeans, Sri Lankans, and Chinese. So we can learn a lot from them. So I am very happy to be there, because even though to study, we spent a very long time, 6 years, to complete my BA course, but I have learned a lot from them in terms of English and also Buddhist knowledge. I have gained a lot of knowledge from them. Okay, អញ្ចឹង2016 នៅពេលដែលជាប់អាហារូបករណ៍ទៅរៀននៅសង្ហបុរី ប្រហែលជាក្នុងខែ 9 ខែវិច្ឆិកា ដើមខែវិច្ឆិកា ខ្ញុំអាត្មាបាន fly to Singapore បាន និមន្តទៅសង្ហបុរី ហើយបន្តការសិក្សានៅទីនោះរហូតមកដល់បច្ចុប្បន្ន ហើយនៅសង្ហបុរី នៅពេលដែលទៅដល់ទីនោះគឺត្រូវចំណាយពេល 6 ឆ្នាំដើម្បីរៀនបញ្ចប់ថ្នាក់បរិញ្ញាបត្រ ក្នុងនោះ 2 ឆ្នាំដំបូងត្រូវរៀនជាភាសាអង់គ្លេស ដែលយើងផ្ដោតលើ IELTS អ្នកនរគ្នាប្រហែលជាធ្លាប់ឮហើយ IELTS course IELTS ជា course មួយដែលសម្រាប់ត្រៀមសម្រាប់សិស្សអន្តរជាតិទៅរៀននៅបរទេស ហើយ IELTS ឬក៏យើងហៅកាត់ខ្លីថា IEL ប្រទេសមួយចំនួនដូចជានៅអូស្ត្រាលី នៅ British នៅអង់គ្លេស ហើយនឹងនៅ Singapore ក៏ប្រើ IEL ហើយនឹងប្រទេសមួយចំនួនទៀតខាង British style ប្រទេសមួយចំនួនដែលប្រើខាង British style ហ្នឹងគឺ British English ភាសាអង់គ្លេសវាបែងចែកជា 2 មាន និយាយដូចខ្លីមាន 2 មាន American English and British English អញ្ចឹងមាន American style ហើយនឹង British style អញ្ចឹង American style គឺគេប្រើផ្សេងមួយទៀតគេហៅថា TESOL អត់ TOEFL ជាប្រឡង TOEFL បានន័យថាសិស្សដែលចង់ទៅរៀននៅអាមេរិកទៅប្រឡង TOEFL ដើម្បីបានបន្ទុកហើយបានបន្ទុកជាប់បានគេអាចទៅរៀននៅបរទេសបានតែនៅក្នុងប្រទេសមួយចំនួនដែល follow តាម British style ណាតាមអង់គ្លេសគឺយកពាក្យថា IEL ឬក៏ IELTS អញ្ចឹងតែអស់គ្នាបើសិនជាចង់ទៅរៀននៅបរទេសពីរហ្នឹងតែយើងគួររៀនមួយណាចំណេះដឹងវាមិនផ្សេងគ្នាប្រហែលទេប៉ុន្តែឈ្មោះនៃកម្មវិធីដែលគេដាក់ឲ្យយើងប្រឡងវាផ្សេងគ្នាដូចជា TOEFL TOEFL ហ្នឹងសម្រាប់អាមេរិកឬក៏ប្រទេសណាដែល follow អាមេរិកនៅជប៉ុននៅអីហ្នឹងប្រហែលជាអាចប្រឡងជា TOEFL តែប្រទេសដែល follow British ពីព្រោះទាំងអស់គ្នាដឹងថានៅសិង្ហបុរីធ្លាប់ជាអាណានិគមរបស់អង់គ្លេសអញ្ចឹង follow តាម English style អញ្ចឹងដូចជាខ្ញុំកណាអាត្មាទៅរៀនគឺពីច្រើនបើគ្រូសិង្ហបុរីគាត់ use more in British style in term of vocabulary and pronunciation ហ្នឹងហើយអញ្ចឹង2 ឆ្នាំរៀនត្រៀមនៅបរិញ្ញាបត្រនៅប្រទេសសិង្ហបុរីនឹងរៀនតែអង់គ្លេសសោះតែអត់ទាន់រៀនពុទ្ធសាសនាទេអញ្ចឹងណាហើយអញ្ចឹង2 ឆ្នាំរៀនអង់គ្លេសបន្ទាប់មកចូលបរិញ្ញាបត្រយើងប្រើអង់គ្លេសកាន់តែច្រើនទៀតទាំងគ្រូដែលគាត់មកបង្ហាត់យើងគាត់ប្រើអង់គ្លេសយ៉ាហើយរឿងដែលល្អមួយទៀតហ្នឹងគឺបានរៀនពីគ្រូជនជាតិសិង្ហបុរីផងរៀនពីគ្រូជនជាតិចិនផងហើយនឹងគ្រូជនជាតិស្រីលង្កាទៀតនៅមហាវិទ្យាល័យដែលខ្ញុំកណាអាត្មាកំពុងតែរៀននៅប្រទេសសិង្ហបុរីហ្នឹងអញ្ចឹងយើងអាចសិក្សាពីតង់របស់ពួកគាត់បានច្រើនដូចថាSingaporeans
intonation tones it is different from Sri Lankan tone different from Chinese tone the way they speak English is slightly different វាមានចំណុចខ្លះផ្សេងគ្នាហើយអញ្ចឹងបានថាយើងអាចអភិវឌ្ឍការស្ដាប់របស់យើងផងហើយយើងអាច improve ភាសាអង់គ្លេសរបស់យើងបានកាន់តែច្រើន Okay so this is what I have learned so far from 2006 until 2000 we can say until now because I just briefly told all of you when I got a scholarship to study in Buddhist College of Singapore. I spent 2 years for my English foundation. We focus on IELTS. And then I took an exam, passed an exam, and then I continue my BA. And now I am the second year student. I gonna finish my course in second semesters of the second years in the next few weeks. អញ្ចឹងរៀន2ឆ្នាំភាសាអង់គ្លេសនៅសិង្ហបុរីដែលយើងផ្ដោតលើ IELTS បន្ទាប់មកនៅចូលថ្នាក់ BA ហើយខ្ញុំគណៈអាត្មាបានរៀនមកដល់សប្តាហ៍ថ្ងៃគឺជានិស្សិតសមណនិស្សិតឆ្នាំទី2ឆ្នាំទី2ប្រហែលជា 2-3 សប្តាហ៍ទៀតពាក់កណ្ដាលខែក្រោយហ្នឹង July ខ្ញុំណាចប់ឆមាសអូខេអញ្ចឹងឥឡូវនេះកំពុងតែរវល់ហើយប៉ុន្តែនៅតែឆ្លៀតមកជួបទាំងអស់គ្នាបានទៀតគ្រូដឹងប្រហែលគ្រូខឹងហើយអ្នកមេរៀនអីអត់តាន់ធ្វើឯងសុខចិត្តមកនិយាយសិនដើម្បីទាំងអស់គ្នាឲ្យទាំងអស់គ្នាអាចបានជាគំនិតខ្លះហើយទៅមុខទៅទៀតខ្ញុំគណៈអាត្មានៅពេលដែលដល់វិសមកាលប្រហែលជាក្នុងពាក់កណ្ដាលខែ7ប្រហែលជាមានពេលវេលាជួបជាមួយទាំងអស់គ្នាកាន់តែច្រើនព្រោះសម្រាប់ប្រហែលជាក្នុងមួយខែកន្លះអូខេទាំងរយៈពេលមួយខែកន្លះហ្នឹងកំពុងតែត្រៀមមេរៀនថានឹងមានអ្វីចែករំលែកពិសេសដល់ទាំងអស់គ្នាសង្ឃឹមថាទាំងអស់គ្នាតាមដានហើយខំប្រឹងរៀនទាំងអស់គ្នាណាអ្វីដែលខ្ញុំកណ្ដាអាត្មាអាចចែករំលែកជាមួយគុណចាស់ជាមួយទាំងអស់គ្នាបានទាំងអស់គ្នាអាចសិក្សាហើយឆ្វេងយល់ថាអ្វីដែលអាចរៀនបានទាំងអស់គ្នាអាចរៀនអូខេអញ្ចឹងនៅក្នុងវិសមកាលហ្នឹងប្រហែលជាមានកម្មវិធីសិក្សាខ្លះចែករំលែកទាំងអស់គ្នាហើយជាពិសេសប្រហែលជាជំរឿពេលនោះប្រាប់ទាំងអស់គ្នាឲ្យ surprise អាចរៀនអ្វីបានហើយខ្ញុំកណ្ដាអាត្មាប្រហែលជាអាចចំណាយពេលជារៀងរាល់សប្តាហ៍ព្រោះឥឡូវហ្នឹងនិយាយអត់ទាន់មាន schedule ទេអត់ទាន់មានកាលវិភាគច្បាស់លាស់ទាំងអស់គ្នាខ្លះគុណចាស់ដឹងនិយាយថ្ងៃណាខ្លះហើយធ្វើមិនបានតាមដានអញ្ចឹងអត់ទាន់ច្បាស់ទេហើយក៏មិនទាន់អាចប្រាប់បានដែរដោយសារតែឥឡូវហ្នឹងកំពុងតែរវល់នឹងរឿងរៀនខ្លួនឯងនឹងមែនទែនហើយពាក់កណ្ដាលខែក្រោយនឹងចប់ហើយអាចនឹងកំណត់ពេលវេលាច្បាស់លាស់ហើយទាំងអស់គ្នាអាចចូលមកមើលទាន់ពេលថាពេលណាដែលយើងនិយាយចែករំលែកឲ្យទាំងអស់គ្នាអាចរៀនសូត្របានមានជាសំណួរអាចសាកសួរបានអូខេអញ្ចឹងអូខេ so this is what I have shared with all of you my journeys of learning English when I have been to Singapore for 4 years up to now and then I need 2 years more to complete my study in Singapore for BA course in Buddhist studies up to now yes my English is like this អូខេទាំងអស់គ្នាអញ្ចឹងចាប់តាំងពីរៀនភាសាអង់គ្លេសតាំងពីយើងគិតមើលដូចចែកម្លែកតាំងពី2006ចាប់តាមរៀនដោយខ្លួនឯងហើយ2008បានរៀនជាមួយគ្រូប៉ុន្តែក្នុងរយៈពេលមួយដ៏ខ្លីដោយសារតែក្នុងវិសមកាលមានគ្រូជួយបង្ហាត់ហើយបន្ទាប់មកចាប់ពី2009មករហូតមកដល់បច្ចុប្បន្នហ្នឹងគឺបានរៀនភាសាអង់គ្លេសជាប់ I never study off and onន័យថាអត់ដែលរៀនឈប់ឯអង់គ្លេសចាំតាំងពីរៀនគឺរៀនជាប់រហូតមកដល់សប្តាហ៍ថ្ងៃហ្នឹងអូខេ so okay everyone so this is my experience of learning English hopefully you can get some ideas and know how was I study English up to now and if you have any question you can give in the comment below and I will share with all of you more okay ចឹងប៉ុណ្ណេះគឺបង្ហាញអំពីបទពិសោធន៍នៃការសិក្សារៀនភាសាអង់គ្លេសរបស់ខ្ញុំគណៈអាត្មាភាពហើយសង្ឃឹមថាទាំងអស់គ្នាបានជាគំនិតយោបល់ខ្លះថាដោយគុណចាស់ថយដែលលោកអាចប្រើភាសាអង់គ្លេសបានប៉ុណ្ណឹងតើលោករៀនអង់គ្លេសយ៉ាងម៉េចលោករៀនអង់គ្លេសដោយរបៀបណាអញ្ចឹងឥឡូវថ្ងៃនេះទាំងអស់គ្នាបានដឹងហើយទាំងអស់គ្នាអាចចែករំលែកវីដេអូនេះជាមួយនឹងមិត្តភ័ក្តិរបស់យើងដើម្បីពួកគាត់បានសិក្សាឆ្វេងយល់ឲ្យគាត់អាចនឹងរៀនបានថាតើគាត់អាចនឹងពង្រឹងភាសាអង់គ្លេសរបស់គាត់បានដោយរបៀបណាបន្ថែមទៀតហ្នឹងអូខេអ
ចឹងមានប៉ុណ្ណឹងណាតាំងពី2006រហូតមកដល់បច្ចុប្បន្នបានពិសោធន៍នៃការរៀនភាសាអង់គ្លេសហើយសង្ឃឹមថាទាំងអស់គ្នាអាចយល់បានដូច្នេះជាបន្តទៅទៀតយើងនឹងមានពេលវេលាខ្លះដើម្បីឲ្យទាំងអស់គ្នាមានជាសំណួរឬក៏មានជាមតិយោបល់អីទាក់ទងទៅនឹងការរៀនសិក្សាភាសាអង់គ្លេសអូខេចឹងខ្ញុំកណាននឹងបន្តមើលទៅលើ comment ហើយនឹងឆ្លើយសំណួរបើសិនជាមានអូខេយ៉ាងអរគុណទាំងអស់គ្នាមានសំណួរអាចសួរបើគេលោកចំណុចណាខ្ញុំកណាត់អាត្មានិយាយទៅនៅខ្វះចន្លោះអីទាំងអស់គ្នាអាចសាកសួរបន្ថែមទៀតបានអូខេ So now it is a time for question and answer everyone so if you have any question related to English learning or learning English you can write in the comment and then I will try to answer you as much as I can okay so now please start to think what question you have in your mind that you have no chance to ask me before you didn't ask me so you right now you can say something in the comment and let me know what you wonder about me or especially how to improve our English okay being here is not only me to teach you but I also can learn from all of you okay so please give in the comment if you have any question so let me see okay ឥឡូវយើងមើលសំណួរណាគេលោមានយើងមានជាមតិយោបល់ឬក៏ជាសំណួរទាក់ទងទៅនឹងការរៀនភាសាអង់គ្លេសអូខេប្រហែលអ្នកដែលកំពុងតែទស្សនាជួយ say hello hi សាជាថ្មីម្ដងទៀតផងណាអូខេទីរិកានៅនេះទេអរគុណចាស់សំណាងអូខេLee love ខ្មែរអូខេ vulnerable ប្រាស់វិហារចោលឌៀនអូខេ yeah good evening ឌៀនឌៀនមិនបងណាឌៀនគឺជាមិត្តរួមថ្នាក់នៅព្រះសរាមរិទ្ធពុទ្ធិកវិទ្យាល័យព្រះសរាមរិទ្ធហើយសប្តាហ៍ថ្ងៃជាមាន business តខ្លួនលេខចាក់សិក្ខាបទ4ឆ្នាំហើយអូខេឌៀនសុខសប្បាយណាអរគុណច្រើនឥឡូវគ្នាយើងបើមានសំណួរឬក៏មតិយោបល់អាចសាកសួរបានណាឥឡូវមើល comment អត់ឃើញទេនេះមានគ្នាយើងប្រហែលអ្នកមានសំណួរLet me try to go through okay ឥឡូវមើលសំណួរលើនេះណាអូខេចឹងសាមណេរសុមនគុណចាស់កងនៅនឹងទេមានសំណួរអីទេគុណចាស់មុំកងនៅនឹងទេបញ្ញានៅនឹងទេនៅគំស៊ីមបែរជាគុណចាស់ព្រោះដាក់រូបកុនតុកតាប្រសង់អូខេគុណចាស់មានសំណួរអាចសាកសួរបានឬក៏មតិយោបល់អីទេរិកានៅនឹងទេដារិកាអូខេអរគុណសំណាងណាអរគុណច្រើនសុខសប្បាយលោកចាស់ឌៀនហ្នឹងហើយស្រីលៀបថ្វាយបង្គំគុណចាស់ចម្រើនពរមិនដឹងថានៅនឹងទេឬក៏អញ្ជើញទៅវិញបាត់ហើយស្រីលៀបមិនពរណាអរគុណច្រើនគុណចាស់កែវវីកំវីកណាអរគុណលោកចាស់បាន comment បានឃើញពនាមលោកចាស់នៅលើនេះហើយគុណចាស់មេងលីសានមេងលីកណាគុណចាស់កងនៅនឹងទេជួយ comment ហើយនឹងមានមតិយោបល់អាចសាកសួរបានណាយើងមានពេលបន្តិចទៀតដើម្បីនឹងសួរហើយនឹងឆ្លើយសំណួរអូខេអរគុណ Thank you Venerable for sharing okay thank you Venerable សំណាងhappy to share with all of you Venerable វត្តសេនសាធុណាអរគុណលោកចាស់គុណចាស់សនហ៊ីអូខេអរគុណលោកចាស់វិសា Venerable and ជីវិតមិនទៀងអូខេ nice to see you here brothers let me go through the comments and if you have any comment I will share more some idea នមស្ការលោកចាស់ហាញ់ហៀបអូខេ thank you Venerable for being here ឥឡូវនេះមើលទៅសំណួរដូចជាហើយជាមិនដឹងថាមានសំណួរឬអត់ទេបើមានសំណួរអាចសាកសួរបានណាយើងមានពេលខ្លះបន្ថែមទៀតបើសិនជាទាំងអស់គ្នាប្រហែលជាស្ដាប់ទៅអាចនឹងយល់អស់ហើយមែនទេតើតើការរៀនភាសាអង់គ្លេសហើយបញ្ជាក់ណាទាំងអស់គ្នាបើមានចម្ងល់តើតើការសិក្សាភាសាអង់គ្លេសអាចឆាតមកក្នុង comment ឬក៏មិនមែនឆាតនៅក្នុង comment ទេឆាតនៅក្នុង chat messenger ឬក៏ comment នៅក្នុង video ទាំងអស់គ្នាដែលចូលចិត្តរៀនភាសាអង់គ្លេសខ្ញុំកណាមាន page មួយសម្រាប់បង្រៀនភាសាអង់គ្លេសហើយ
ព្រោះ page មួយនេះគឺយើងចែករំលែកជាចំណេះដឹងទូទៅច្រើនតាក់ទងទៅនឹងការសិក្សាតាក់ទងទៅនឹងការរៀនប៉ុន្តែខ្ញុំកណាមាន page មួយទៀតផ្ទាល់ខ្លួនដែលខ្ញុំកណាអាត្មាបានបង្កើតគឺផ្ដោតលើការបង្រៀនភាសាអង់គ្លេសអ្នកគ្នាអាចចូលនៅក្នុងកន្លែង search ហើយវាយពាក្យថា English for ខ្មែរទាំងអស់គ្នាខ្លះមួយចំនួនប្រហែលជាបានស្គាល់ហើយណា English for ខ្មែរអញ្ចឹងវាយពាក្យថា English យើងដឹងហើយអក្សរ E N G L I S H English for F O R ហើយនឹងខ្មែរ K H M E R អញ្ចឹង English for ខ្មែរ search ទៅនៅក្នុង Facebook ក៏មាននៅក្នុង Facebook ក៏មាន page Facebook page ហើយយើងមាន Facebook group អញ្ចឹងនៅក្នុង Facebook មាន2ណាទាំងអស់គ្នាដែលចង់រៀនភាសាអង់គ្លេសទី1ចូលទៅក្នុង Facebook page ហើយចុច like page ដាក់ see first ទៅដើម្បីមានមេរៀនមានវីដេអូតាក់ទងទៅនឹងភាសាអង់គ្លេសទាំងអស់គ្នាអាចឃើញបានលឿនហើយមួយទៀតនៅក្នុង Facebook page មានសមាជិកជិត 20k ឥឡូវហ្នឹងហើយជាខ្ទង់ជាងគេ10,000,000ហើយជាជិត 20,000 នាក់19ដូចជាជិត 20,000 នាក់ហើយនៅក្នុង English for ខ្មែរហើយមានគ្រូមួយចំនួនទៀតដែលគាត់ចែករំលែកភាសាអង់គ្លេសនៅទីនោះគ្នាដូចគ្នាណាយើងអាចចូលទៅ like Facebook page របស់ English for ខ្មែរហើយនិង Facebook group របស់ English for ខ្មែរមានសមាជិកដទៃទៀតគាត់ចែករំលែកភាសាតាក់ទងទៅនឹងការរៀនភាសាអង់គ្លេសហើយមួយទៀតនៅលើ YouTube ទាំងអស់គ្នាក៏កាន់តែអាចសិក្សារៀនសូត្របានបន្ថែមទៀតនៅលើ YouTube អ្នកគ្នាអាចចូលទៅក្នុង YouTube ហើយវាយពាក្យថា English for ខ្មែរអូខេទាំងអស់គ្នានឹងឃើញមេរៀនវីដេអូជាច្រើនដែលខ្ញុំកណាត់អាត្មាបានរៀបរៀងហើយនឹងធ្វើការពន្យល់តាក់ទងជាពិសេសផ្ដោតលើវេយ្យាករណ៍ច្រើនតើអ្នកគ្នាដែលមានការចាប់អារម្មណ៍សិក្សាផ្នែកវេយ្យាករណ៍អាចតាមដាននៅទីនោះបានអូខេហ្នឹងហើយអរគុណច្រើនឥឡូវយើងកំពុងតែរងចាំមើលថាតើគ្នាយើងមានសំណួរអ្វីតាក់ទងទៅនឹងការរៀនភាសាអង់គ្លេសឬក៏ជាភាសាអ្វីតាក់ទងទៅនឹងការចែករំលែករបស់ខ្ញុំកណាត់អាត្មាអាចសាកសួរបានអូខេឥឡូវសូមមើលសំណួរម្ដងទៀតអូខេដាំជីវិតថ្វាយបង្គំលោកម្ចាស់កណាអរគុណប្រហែលជាប្រសក់ឬក៏ប្រសងកណាជីវិតមិនទៀង Hello teacher អរគុណលោកម្ចាស់ហានហៀបតើរៀនអង់គ្លេសរបៀបណាទើបឆាប់ចាំគុណចាស់សូមឆ្លើយសំណួររបស់គុណចាស់ហានហៀបណាខ្ញុំចាំបានសួរថាតើរៀនអង់គ្លេសរបៀបណាទើបឆាប់ចាំតាក់ទងទៅនឹងការចាំជាបទពិសោធន៍ផ្ទាល់របស់ខ្ញុំកណាដំបូងយើងត្រូវយល់សិនលោកចាស់ណាយើងត្រូវយល់សិនបានយើងងាយចាំខ្ញុំណាធ្លាប់អានសៀវភៅមួយគេនិយាយថា it is difficult to remember what we do not understand លោកចាស់ស្ដាប់ភាសាអង់គ្លេសបានទេ it is difficult to remember what we do not understand ជាភាសាខ្មែរយើងថាវាលំបាកនៅក្នុងការចងចាំនៅអ្វីដែលយើងមិនយល់ណាពេលខ្លះអ្វីដែលមួយដែលយើងមិនយល់ហើយយើងព្យាយាមចងចាំហ្នឹងវាពិបាកប៉ុន្តែនៅពេលដែលយើងយល់ហើយវានឹងងាយស្រួលនៅក្នុងការចងចាំអញ្ចឹងយ៉ាងណាមិញនៅក្នុងការរៀនភាសាអង់គ្លេសដូចគ្នាដែរបើសិនជាលោកម្ចាស់ចងចាំឧទាហរណ៍ពាក្យមួយដែលលោកម្ចាស់ចងចាំលោកម្ចាស់ត្រូវយល់សិនយល់យ៉ាងម៉េចឧទាហរណ៍ថាលោកម្ចាស់រៀនពាក្យមួយឧទាហរណ៍ពាក្យថា student ពាក្យ student អញ្ចឹងពាក្យ student ឧទាហរណ៍លោកម្ចាស់ជាពាក្យតូចមួយឯងអញ្ចឹង student ទី1យល់នឹងយល់យ៉ាងម៉េចយើងដឹងថា student ភាសាខ្មែរយើងថាសិស្សប្រែថាសិស្សអញ្ចឹងពាក្យអីខ្លះដែលយើងអាចប្រើតាក់ទងទៅនឹង student បានយល់នឹងបានន័យថាយើងអាចប្រើប្រាស់បានឧទាហរណ៍ពាក្យថា student អញ្ចឹងយើងអាចយល់ថាខ្ញុំគឺជាសិស្សអញ្ចឹងយើងនិយាយថាម៉េច I am a student I am a student បើសិនជាលោកម្ចាស់រៀនពាក្យហើយរៀនតែពាក្យមួយគឺពិបាកចាំណាលោកម្ចាស់ប៉ុន្តែបើសិនជាលោកម្ចាស់រៀនជាប្រយោគរៀនជា clear ដែលយើងអាចយកទៅប្រើប្រាស់បានលោកម្ចាស់នឹងចាំបានយូរហើយឆាប់ចាំឧទាហរណ៍យើងរៀនពាក្យថា student យើងតែងពាក្យថា student សិស្ស student សិស្សអូខេហ្នឹងវិធីសាស្ត្រប្រសងភាគច្រើនជួយចិត្តទន្ទិញអញ្ចឹងយើងតែងពាក្យថា student ហើយតែងហើយយើងអត់អាចប្រើបានទេអញ្ចឹងហើយធ្វើឲ្យយើងមិនអាចរីកចម្រើនភាសាអង់គ្លេសរបស់យើងបានទេអញ្ចឹងហើយចំណុចមួយដែលខ្ញុំកណាអាចចែករំលែកជាមួយលោកម្ចាស់បានថងថារៀនហើយយើងត្រូវយល់គឺយើងអាចប្រើប្រាស់បានឧទាហរណ៍យើងរៀនពាក្យថា student យើងត្រូវប្រើពាក្យថា student នឹងបាន student ប្រែថាសិស្សមែនទេលោកម្ចាស់កណាអញ្ចឹងប្រែថាសិស្សអញ្ចឹងយើងអាចប្រើអីបានឧទាហរណ៍ថាខ្ញុំគឺជាសិស្សអញ្ចឹងយើងនិយាយមក I am a student I am a student ណាខ្ញុំគឺជាសិស្សចុះយើងចង់និយាយថាអ្នកគឺជាសិស្ស you are a student you are a student ឃើញទេ I am a student you are a student អញ្ចឹងយើងអាចប្រើប្រយោគនឹងបាន
អូខេយើងអាចយល់ថាតើពាក្យហ្នឹងគេប្រើថាម៉េចអញ្ចឹងនៅពេលដែលយើងរៀនពាក្យហ្នឹងហើយយើងអាចប្រើប្រាស់បានវាធ្វើឲ្យយើងឆាប់ចាំហើយចាំបានយូរទៀតលោកចាស់អូខេអញ្ចឹងគឺលោកម្ចាស់ត្រូវយល់ហើយយល់អាចប្រើប្រាស់ពាក្យដែលយើងរៀននឹងបានពាក្យអ្វីក៏ដោយដែលលោកម្ចាស់រៀនត្រូវយកទៅប្រើហ្នឹងភាគច្រើនគឺ advice ដំបូងមានពីគ្រូជាច្រើនដែលខ្ញុំណាធ្លាប់សិក្សារៀនសូត្រជាមួយហើយនឹងធ្លាប់មើល YouTube ធ្លាប់មើលវីដេអូផ្សេងរបស់បរទេសអីជាដើមគឺយើងត្រូវប្រើអ្វីដែលយើងរៀនហ្នឹងអូខេយើងត្រូវប្រើអ្វីដែលយើងរៀនហ្នឹងអាហ្នឹងវាចូលនៅក្នុងចំណុចថា practice make perfect អញ្ចឹងនៅពេលដែលយើងអនុវត្តដូចថ្ងៃនេះអញ្ចឹងលោកម្ចាស់បាននិមន្តមកទីនេះស្ដាប់អ្វីដែលខ្ញុំណានិយាយក៏លោកម្ចាស់អាចយល់បានណាលោកម្ចាស់អាចដឹងអាហ្នឹងគេប្រើអញ្ចឹងតើគេនិយាយអញ្ចឹងតើអូខេនឹងគឺជាវិធីសាស្ត្រដែលធ្វើឲ្យយើងឆាប់ចាំហើយអានឧស្សាហ៍អានបើយើងសិក្សាពាក្យយើងឧស្សាហ៍អានអត្ថបទទៅយើងអានយើងជួបលោកម្ចាស់ហើយកុំអោយអត្ថបទដែលយើងរៀនហើយទុកចោលលោកម្ចាស់ទោះបីជាយើងរៀនហើយក៏ពិតមែនប៉ុន្តែយើងគួរតែអានវាសារចុះសារឡើងអូខេដើម្បីយើងនៅពេលដែលអានយើងរំលឹកឲ្យខួរក្បាលយើង reflect យើងដឹងថាអូពាក្យនេះប្រែថាម៉េចពាក្យនេះគេប្រើថាម៉េចអូខេហើយបន្ទាប់មកយើងអនុវត្តការនិយាយរាល់ថ្ងៃទៅអានឹងលោកម្ចាស់អាចនឹងឆាប់ចាំហើយអូខេអញ្ចឹងបញ្ជាក់សារជាថ្មីម្ដងទៀតនៅពេលដែលរៀនអ្វីមួយលោកម្ចាស់ត្រូវយល់បានន័យថាយើងអាចប្រើប្រាស់បានអូខេរៀនហើយយើងត្រូវយកមកប្រើប្រាស់ប្រចាំថ្ងៃទើបយើងអាចរៀនភាសាអង់គ្លេសឆាប់ចាំអរគុណចំពោះសំណួរណាសង្ឃឹមថាលោកម្ចាស់អាចយល់បានណាអូខេនិស្សិតនិតនឹងហើយមិនពោនិតផងណាបែកគ្នាច្រើនឆ្នាំហើយតាំងពីនៅខ្សាមហើយឥឡូវអាត្មាកំពុងនិយាយតាក់ទងទៅនឹងការរៀនភាសាអង់គ្លេសអូខេអរគុណច្រើនលោកម្ចាស់កងនៅបច្ចុប្បន្នកងនៅណាសូមនមស្ការពីចម្ងាយអូខេអរគុណនិតមិត្តភ័ក្តិធ្លាប់រៀននៅវិទ្យាល័យនៅវិទ្យាល័យនៅកំពង់ឆ្នាំងហ្នឹងហើយសប្តាហ៍ថ្ងៃអាត្មាកងនៅភ្នំពេញអូខេកងនៅភ្នំពេញហើយតាមពិតត្រូវទៅសាលានៅសង្ហបុរីប៉ុន្តែដោយសារតែបញ្ហា COVID អត់ទាន់បាននិមន្តទៅសប្តាហ៍ថ្ងៃកងនៅភ្នំពេញហើយកំពុងតែរៀនណាអរគុណច្រើនសុខសប្បាយសង្ឃឹមថាគ្រួសារញោមប្រុសញោមស្រីសុខសប្បាយទាំងអស់គ្នាដូចគ្នាណាអូខេអរគុណច្រើនខ្ញុំកណាត់អាត្មានឹងមើលសំណួរ2-3សំណួរទៀតបើមានអាចសាកសួរហើយខ្ញុំកណាត់នឹងចែកម្លែកអូខេKMV ប្រហែលជាពនាមរបស់លោកម្ចាស់ប្រហែលជា KMV okay your name may be KMV how can we memory whatever we have learned for long time okay I can understand your question Venerable you mean that how can we remember okay we should use the word remember memory ពាក្យថា memory វាថ្នាក់ពាក្យវាជាកិរិយាសព្ទណាអូអធិស្ឋានលោកម្ចាស់និយាយខុស memory ថ្នាក់ពាក្យវាជានាមណាអញ្ចឹងលោកម្ចាស់កន្លែងហ្នឹងយើងប្រើពាក្យថា memorize ឬក៏ remember កន្លែងហ្នឹង how can we remember yeah we use word remember instead of memory because memory is a noun yeah but here you refer to a verb you mean the verb we should say how can we remember what we have learned for a long time okay this is a good question Ponte Venerable okay just like what I can share with all of you how can we remember the words or what we have learned so far for a very long time so there is no way to remember a very long time without reviewing without revising okay វិធីសាស្ត្រនៅក្នុងការចងចាំអ្វីដែលយើងរៀនហើយឲ្យបានយូរអង្វែងអត់មានវិធីសាស្ត្រអ្វីក្រៅអំពីការរំលឹកអីលោកម្ចាស់ក្រៅអំពីការរំលឹកជារឿយៗកណាអញ្ចឹងបើសិនជាយើងរៀនហើយយើងទុកចោលខ្ញុំកណាជឿថាมันអាចចងចាំបានយូរទេប៉ុន្តែបើសិនជាយើងរៀនហើយយើងរំលឹកដូចធម៌អញ្ចឹងយើងរៀនធម៌យើងដឹងហើយយើងសិក្សាធម៌យើងរៀនធម៌សូត្រមន្តធម៌ឆានឬក៏ធម៌ផ្សេងទៀតនៅពេលដែលយើងរៀនហើយយើងរំលឹកធម៌នឹងជារឿយៗយើងសូត្រពេលខ្លះយើងសូត្រសឹងតែរាល់ថ្ងៃទើបយើងអាចចងចាំធម៌នឹងហើយអាចសូត្របានប្រើប្រាស់បានអញ្ចឹងការរៀនភាសាអង់គ្លេសក៏មិនខុសគ្នាប៉ុន្មានដែរយើងត្រូវការរំលឹកហើយវិធីសាស្ត្រនៅក្នុងការរំលឹកវាមានច្រើនមិនមែនថាតើតែយើងអង្គុយរំលឹកជុំបើមេរៀនច្រើនយ៉ាងនេះយើងរំលឹកមិនអស់តាមពិតវិធីសាស្ត្ររំលឹកហ្នឹងឧទាហរណ៍ថាពេលដែលលោកម្ចាស់យកវាទៅប្រើហ្នឹងក៏រំលឹកវាឡើងវិញដែរចាំយល់ទេលោកម្ចាស់មានន័យថា when we use the language when we use English vocabulary in our daily life it is a kind of revise review
okay អញ្ចឹងនៅពេលដែលយើងយកវាទៅប្រើហ្នឹងក៏ឈ្មោះថាជាការរំលឹកអញ្ចឹងលោកចាស់អាចប្រើភាសាអង់គ្លេសប្រើចំណេះដឹងដែលយើងអាចបានសិក្សារៀនសូត្រមកហើយវាធ្វើឲ្យយើងចងចាំបានយូរអង្វែងមួយទៀត okay the other way is to read when you read when you keep reading the book for example you learn many vocabulary you don't know any words which word is exactly but you read when you read the book sometimes the word that you have learned is come out so when you read yeah it is a kind of review or revise okay so this is a way that can help us to improve our memory okay we can say improve our memories but we need to say memorize the words or remember the words okay yeah ចឹងវិធីសាស្ត្រដើម្បីចងចាំពាក្យឬក៏អ្វីដែលយើងបានសិក្សាគឺយើងរៀនហើយយើងយកវាទៅប្រើហើយជាពិសេសការអានការស្ដាប់ទាំងអស់នឹងឲ្យតែយើងបានស្ដាប់អ្វីដែលយើងបានធ្លាប់រៀនកន្លងមកយើងបាននិយាយអ្វីដែលយើងបានធ្លាប់រៀនកន្លងមកយើងបានអានអ្វីដែលយើងបានធ្លាប់រៀនកន្លងមកអានេះជាវិធីសាស្ត្រនៃការរំលឹកហើយនៅពេលដែលយើងបានរំលឹកវាជារឿយវាធ្វើឲ្យយើងចងចាំបានយូរអង្វែង okay hope you get the answer Venerable okay so thank you for your question Venerable Saudi nice to see you okay Saudi is my friend he's from the same temple the same monastery Phnom Tasam village Krangskia commune Tekpot district yeah but now he is studying in Bat Nambong province he is a university student maybe year 3 students in Bat Nambong province so nice to see you here you also like learning English as I know so hopefully this video will help you or give you some idea how I study English and hopefully you can get some idea to improve your English more as your purpose you want to study abroad as well and you want to study other country even though in Singapore Sri Lanka Burma Myanmar Thailand yeah because those countries give you more opportunity to study English or to use English so yeah it is good for you to improve your English as well so nice to see you Venerable Saudi okay ករណាអរគុណ okay អរគុណលោកម្ចាស់ណាលោកម្ចាស់ហានហៀបកណា yeahកម្មវិធីលោកម្ចាស់យើងប្រើពាក្យកន្លែងលោកម្ចាស់ប្រើពាក្យ memory ខាងលើមិញហ្នឹងត្រូវជំនួសដោយពាក្យ remember លោកម្ចាស់ថែមអក្សរ b បន្ទាប់ពីអក្សរ m នៅខាងចុងមួយទៀតណា remember អក្សរ r e m e m b ហើយ er remember ប្រែថាចងចាំឬក៏យើងប្រើពាក្យថា memorize ប្រែថាទន្ទិញឯង learn by heart okay ចឹងលោកម្ចាស់ប្រើពាក្យ remember វិញកន្លែងពាក្យថា memory ខាងលើណាពីព្រោះពាក្យ memory គឺជានាមអូខេអរគុណលោកម្ចាស់ប្រហែលជានឹងចឹងមានសំណួរផ្សេងទៀតទេគ្នាយើងអរគុណច្រើនទាំងអស់គ្នាហើយហើយជាទាំងអស់គ្នាមិនទាន់មានសំណួរទេហើយបើនឹកឃើញសំណួរពេលក្រោយអាច comment ពេលឃើញវីដេអូឬក៏ទាំងអស់គ្នាដែលទើបតែចូលមកមើលសូមអាចពេលដែលចប់ហើយទាំងអស់គ្នាអាចសាកល្បងឬក៏ទាំងអស់គ្នាអាចមើលវីដេអូពីដើមមកវិញអំពីបទពិសោធន៍ដែលខ្ញុំកណ្ដាលអាត្មាភាពចែករំលែកទាក់ទងទៅនឹងការសិក្សាភាសាអង់គ្លេសរយៈពេលតាំងពីឆ្នាំ2006រហូតមកដល់បច្ចុប្បន្នតើខ្ញុំកណ្ដាលអាត្មាភាពបានរៀនភាសាអង់គ្លេសនៅកន្លែងណាខ្លះបានរៀនដោយរបៀបណាហើយជាពិសេសទាក់ទងទៅនឹងការនិយាយ speaking skill how do I practice my speaking okay so you can watch the video again if you just come here and then you can get some ideas and I wish you can use some method or some knowledge, some experience that I have shared to improve your English knowledge. Okay. អញ្ចឹងសាជាថ្មីម្ដងទៀតទាំងអស់គ្នាដែលទើបតែមកដល់អាចពេលដែលចប់វីដេអូនេះហើយទាំងអស់គ្នាអាចនឹងមើលវីដេអូនេះសាជាថ្មីម្ដងទៀតដើម្បីបានជាគំនិតខ្លះៗហើយកុំភ្លេច share ចែករំលែកវីដេអូនេះជាមួយនឹងមិត្តភ័ក្តិទាំងអស់គ្នាផងដើម្បីពួកគាត់បានដឹងហើយជាពិសេសអ្នកដែលយើងដឹងថាគាត់ចូលចិត្តរៀនអង់គ្លេសណា Okay Hey, Samrab, for those who want to study English with me, after this watching, you can go to English for Khmer in Facebook and YouTube, and then you search the word English for Khmer. So there are more English lesson there. I teach there. So at least once or 2 weeks, one video, I try to post as much as I can. And yeah, maybe next month when I have more free time, hopefully I can share more with all of you. I will, yes.
teach something to you. Yeah, maybe related to grammar. So I will share with all of you how to improve our English speaking. So wait to see me more often in the next month. Okay? ចឹងបែរជាពាក់កណ្ដាលខែក្រោយខ្ញុំកណ្ដាលអាត្មាចប់ឆមាសនៅសង្ហបុរីចឹងមានរយៈពេលទំនេររយៈពេលមួយខែជាងចឹងនឹងមានជីវៈសិក្សាខ្លីដែលទាំងអស់គ្នាអាចសិក្សាបានហើយខ្ញុំកណ្ដាលនឹងមានពេលកាន់តែច្រើនដើម្បីធ្វើការចែករំលែកជាមួយនឹងទាំងអស់គ្នាជាបន្ថែមទៅទៀតហើយសម្រាប់អ្នកដែលចង់រៀនភាសាអង់គ្លេសសូមចូលទៅក្នុង YouTube ឬក៏ Facebook នឹងគឺវាយពាក្យថា English for ខ្មែរអ្នកនរគ្នាអាចចូលនៅក្នុង Facebook group ឬក៏ Facebook page ដើម្បីទទួលបានមេរៀនថ្មីៗដែលខ្ញុំកណ្ដាលអាត្មាបានចែករំលែកនៅទីនោះហើយនៅលើ YouTube ក៏ដូចគ្នាមានមេរៀនច្រើនហើយតាមពិតទាំងអស់គ្នាគួរបើចង់មើលគួរតែមើលនៅក្នុង YouTube ព្រោះដោយសារអី YouTube វាមានវីដេអូងាយស្រួលយើងមើលតាមដានមេរៀននៅក្នុង Facebook នៅពេលដែលបង្ហោះមេរៀនមួយហើយនឹងអាទិត្យពីអាទិត្យមួយខែពីរខែថ្ងៃវាពិបាកតាមដានមេរៀនផ្សេងទៀតតែនៅក្នុង YouTube ទាំងអស់គ្នាចូលទៅវាយពាក្យថា English for ខ្មែរបន្តមកទាំងអស់គ្នា subscribe ហើយនឹងទាំងអស់គ្នាអាចមើលវីដេអូនៅក្នុងនោះហើយទាំងអស់គ្នាអាចមើលវីដេអូតាំងពីដើមខ្ញុំកណាត់ថ្មបង្រៀនទៅតាំងពី ABCD ទៅអូខេហើយមានសំណួរអាច comment អាចសាកសួរនៅទីនោះបានតើតើនឹងការរៀនភាសាអង់គ្លេសអូខេអរគុណច្រើនអញ្ចឹងសង្ឃឹមថានេះជាសំណួរចុងក្រោយពីជីវិតមិនទៀងលោកម្ចាស់លោកបងធ្វើដូចម្ដេចទើបអាចនិយាយភាសាអង់គ្លេសបាននិងស្ដាប់ជនជាតិនិយាយបានអូខេសំណួរល្អមែនទែនលោកម្ចាស់ធ្វើយ៉ាងម៉េចដើម្បីឲ្យយើងអាចនិយាយហើយនឹងអាចស្ដាប់អាចនិយាយហើយនឹងអាចស្ដាប់ជនបរទេសបានជនជាតិហ្នឹងគឺសំដៅដល់ជនបរទេសដែលលោកម្ចាស់ចឹងអូខេនេះគឺជាចំណុចមួយដ៏សំខាន់ដែលទាំងអស់គ្នាប្រហែលជាគុណចាស់អង្គផ្សេងឬក៏បងប្អូនដទៃទៀតក៏ចង់ដឹងដែរអ្នកសិក្សាដទៃទៀតក៏ចង់ដឹងថាតើធ្វើយ៉ាងម៉េចទើបយើងអាចនិយាយហើយនឹងប្រើប្រាស់ភាសាអង់គ្លេសបានអូខេនិយាយហើយនឹងស្ដាប់ភាសាអង់គ្លេសបានហើយជាពិសេសស្ដាប់ជនបរទេសបានឥឡូវសំណួរដែលលោកម្ចាស់សួរមានតែមួយប៉ុន្តែខ្ញុំណាសូម split សូមបំបែកវាជាពីរទី1គឺការនិយាយពីព្រោះជំនាញនិយាយហើយជំនាញស្ដាប់គឺជាជំនាញពីរផ្សេងពីគ្នាលោកម្ចាស់ទី1ជំនាញនិយាយធ្វើយ៉ាងម៉េចដែលយើងអាចនិយាយបានរឿងមួយដែលខ្ញុំកណាតែងតែប្រកេនលោកម្ចាស់គ្រប់ព្រះអង្គក៏ដូចជាអ្នកសិក្សាគ្រប់រូបថាដើម្បីនិយាយបានយើងត្រូវតែវឹកហាត់ការនិយាយរបស់យើងឲ្យបានរឿយៗឲ្យបានជារៀងរាល់ថ្ងៃភាសាអង់គ្លេសគេ use the word as much as possible តាមដែលយើងអាចធ្វើទៅបានអញ្ចឹងនៅពេលដែលលោកម្ចាស់ព្យាយាមនិយាយឲ្យបានរាល់ថ្ងៃហើយលោកម្ចាស់នឹងអភិវឌ្ឍការនិយាយរបស់យើងបានហើយដូចអ្វីដែលខ្ញុំកណាត់អាត្មាបានធ្វើកន្លងមកអញ្ចឹងខ្ញុំកណាបានចែករំលែកហ្នឹងណាតែពីខ្ញុំកណាបានរៀនភាសាអង់គ្លេសដំបូងកាលពីឆ្នាំ2009ចាប់ផ្ដើមពេលនោះខ្ញុំកណាបានបើកក្លឹបយើងនិយាយថាក្លឹបអញ្ចឹងណាមិនមែនក្លឹបកម្សាន្តទេប៉ុន្តែជាក្លឹបនិយាយភាសាអង់គ្លេសជាមួយនឹងមិត្តភ័ក្តិប្រហែលជា5អង្គណាអញ្ចឹងខ្ញុំណាបើកក្លឹបនិយាយភាសាអង់គ្លេសជាមួយនឹងមិត្តភ័ក្តិពេលព្រឹកឡើងលោកម្ចាស់ពេលព្រឹកឡើងល្អមែនទែនខួរក្បាលរបស់យើងនៅស្រឡះខួរក្បាលរបស់យើងនៅល្អកណាជាមួយនឹងមិត្តភ័ក្តិលោកម្ចាស់ម៉ោង5ម៉ោង6ព្រឹកកំណត់គ្នាម៉ោង5ព្រោះម៉ោង7ត្រូវចូលរៀនអញ្ចឹងក្រោកម៉ោង5ម៉ោង6ហ្នឹងគឺត្រូវជួបគ្នាលើកក្តារខៀនមួយទៅនៅខឿនវិហារនៅលើខឿនវិហារហើយវិធីសាស្ត្រដែលខ្ញុំកណាបានធ្វើអញ្ចេះលោកម្ចាស់ក្នុងចំនួន5អង្គណាក្នុងចំនួន5អង្គហ្នឹងក្នុងមួយថ្ងៃមួយអង្គគឺត្រូវលើកយកប្រធានបទអ្វីមួយយកមកនិយាយខ្ញុំណាឧទាហរណ៍ថាថ្ងៃហ្នឹងជាវេនដែលខ្ញុំណាត្រូវលើកប្រធានបទយកមកនិយាយអញ្ចឹងសមាជិកមាន5នាក់ថ្ងៃនេះជាថ្ងៃសុក្រឧទាហរណ៍អញ្ចឹងជាថ្ងៃដែលខ្ញុំកណាត្រូវលើកប្រធានបទមកនិយាយអញ្ចឹងហើយខ្ញុំណាលើកប្រធានបទមួយឧទាហរណ៍ថាលើកប្រធានបទតាក់ទងទៅនឹងសារៈសំខាន់នៃការរៀនភាសាអង់គ្លេសឧទាហរណ៍ណាអញ្ចឹងថ្ងៃនេះខ្ញុំណាលើកជាអ្នក responsible for the topic បានន័យថាជាអ្នកទំនួលខុសត្រូវលើការលើកប្រធានបទមកនិយាយក្នុងចំណោមសមាជិក5នាក់អញ្ចឹង4នាក់ផ្សេងទៀតគេអត់ចាំបាច់ no clear any topic អញ្ចឹងអត់បាច់ខ្វល់ទេមួយអាទិត្យយើងរក topic តែមួយមកបានហើយពីព្រោះយើងរៀនជាក្រុមអញ្ចឹងមិនថាការរៀនជាក្រុមយើងអាចជួយគ្នាបានអញ្ចឹងលោកចាស់យើងមិនបាច់ខំប្រឹងខ្លាំងទេមួយអាទិត្យយើងរកប្រធានបទតែមួយអញ្ចឹងខ្ញុំណានិយាយអំពីសារៈសំខាន់នៃការរៀនភាសាអង់គ្លេសអញ្ចឹងពេលដែលមកដល់ហើយរយៈពេល1ម៉ោងយើងកំណត់អញ្ចឹងរយៈពេល1ម៉ោងហើយ5អង្គធ្វើយ៉ាងម៉េចឲ្យយើងបាននិយាយបានទាំងអស់គ្នាដើម្បីយើង can improve our English together យើងអាចពង្រឹងភាសាអង់គ្លេសរបស់យើងបានទាំងអស់គ្នាអញ្ចឹងខ្ញុំណាមកដល់ហើយខ្ញុំណាសរសេរពាក្យដំបូងសរសេរ topic ថាប្រធានបទរបស់យើង advantages of learning English សារៈសំខាន់នៃការរៀនភាសាអង់គ្លេសបន្ទាប់មក
ខ្ញុំកណានៅពេលសរសេរហើយមិត្តភក្តិក៏គេសរសេរតាមដែរមានគំនិតអីខ្លះគេសរសេរពីយើងទៅគេចាប់ផ្ដើមកត់ចម្លងទៅដាក់ក្នុងសភៅសរសេររបស់គេឬក៏ notes ឯណាមួយរបស់គេអញ្ចឹងទៅខ្ញុំណាមុននឹងសរសេរហ្នឹងតាមយកមកសរសេរហើយបន្ទាប់មកនៅពេលដែលសរសេរចប់តាំងខ្ញុំណាហើយនឹងមិត្តភក្តិទាំងអស់គ្នាយើងសរសេរចប់it is a time for me to start to present the topic បានន័យថាវាជាពេលវេលាដែលខ្ញុំណាត្រូវចាប់ផ្ដើមនិយាយភាសាអង់គ្លេសបានន័យថាធ្វើបទបង្ហាញតាក់ទងទៅនឹងប្រធានបទហ្នឹងតាក់ទងទៅនឹងសារៈសំខាន់នៃការរៀនភាសាអង់គ្លេសអញ្ចឹងខ្ញុំណាមានពេលប្រហែលជា10នាទីឬក៏5ទៅ10នាទីប្រហែលក៏បានដែរដំបូងលោកម្ចាស់ទៅចាប់ផ្ដើមអាចធ្វើ3នាទី5នាទីយូរទៅអាចឡើងដល់10នាទីយូរទៅលោកម្ចាស់និយាយភាសាអង់គ្លេសគេឲ្យពេល5នាទីយើងពិបាកនិយាយមែនតើវាខ្លីពេកព្រោះយើងនិយាយបានច្រើនទៅតែដំបូងលោកម្ចាស់ដឹងមកទេខ្ញុំណានិយាយដំបូងថ្ងៃមុននៅក្នុងវីដេអូមុនបានចែកម្លែកណាថ្ងៃដំបូងដែលទៅគេហៅទៅនិយាយខ្ញុំណាអត់អាចនិយាយអីបានទាំងអស់ភាសាអង់គ្លេសណាខ្ញុំណាគ្រាន់តែឡើងទៅ on stage and then I just smile at my friend គ្រាន់តែឡើងទៅលើវេទិកាដែលគេមិនវេទិកាអីខឿនចិត្តខឿនវិហារនៅលើវិហារហ្នឹងមានចិត្តដីគុណចាស់នៅខ្សាមដឹងណានៅមុខវិហារហ្នឹងមានចិត្តដីមួយនៅលើខឿនវិហារហ្នឹងអញ្ចឹងយកក្តារខៀនទៅផ្អែកលើចិត្តដីហ្នឹងហើយយើងសរសេរទៅហើយអ្នកផ្សេងកងលើចិត្តដីហ្នឹងទៅអូខេធប់នប់ជើងអង្គុយឯខ្លះទៅប៉ុន្តែពេលព្រឹកអត់តាន់មានអ្នកមកច្រើននេះព្រោះម៉ោង5ម៉ោង6លោកចាម៉ោង5ម៉ោង6នៅល្ងិតឡើយណាហ្នឹងហើយពេលខ្លះជួនកាលមានពើមានអីទៅយកនាំគ្នាកាន់ពើមួយអង្គអីចឹងទៅជាពិសេសថ្ងៃសិលខ្មាស់គេមែនតើថ្ងៃសិលយាយតាគាត់មកវត្តគាត់មកវត្តពីព្រលឹមចឹងហើយគាត់មកគាត់ឃើញលោកនៅលើឃើញវិហារនឹងធ្វើអីមិនដឹងថាលោកធ្វើអីអូខេតាមពិតជុំគ្នានិយាយអង់គ្លេសថ្ងៃសិលយកមកវត្តអូខេពីថ្ងៃសិលអត់សូវបញ្ហាអីម៉ោង6 7ក៏អត់តាន់មានអ្នកមកវត្តដែរហ្នឹងហើយអញ្ចឹងម៉ោង5ម៉ោង6យើងជួបជុំគ្នាដើម្បីពិភាក្សាឬក៏យើង practice English speaking អនុវត្តការនិយាយភាសាអង់គ្លេសគឺណាអញ្ចឹងនៅពេលដែលខ្ញុំណានិយាយពី5ទៅ10នាទីចប់បន្ទាប់មកខ្ញុំណាគេថា invite the other members អញ្ចឹងនិមន្តឬក៏អញ្ជើញសមាជិកដទៃទៀតហ្នឹងមកនិយាយតាក់ទងប្រធានបទអូតើខ្ញុំណានិយាយពីសារៈសំខាន់នៃការរៀនភាសាអង់គ្លេសខ្ញុំណាលើក3ចំណុចយកមកនិយាយទី1សារៈសំខាន់នៃការអង់គ្លេសគឺការរៀនភាសាអង់គ្លេសទី1ក្នុងនាមយើងជាសិស្សធ្វើឲ្យយើងអាចរៀនបានកាន់តែពូកែដោយសារតែយើងអាចស្រាវជ្រាវមេរៀនបានទី2សម្រាប់អ្នកធ្វើការយើងអាចយកភាសាអង់គ្លេសទៅ apply សម្រាប់ធ្វើការងារទៅសម្រាប់ការងារបានហើយទី3សម្រាប់យើងសាមញ្ញធម្មតាឬក៏ជាទូទៅយើងអាចយកភាសាអង់គ្លេសទៅធ្វើការទំនាក់ទំនង communication so we can use English in our study in our works or job or in communication so English is the international language so learning English has several advantages firstly we can get very good job easily with company and non-government organization secondly we can communicate with people all over the world we can understand each other very well we can understand their culture thirdly if we are a student, we need to research to improve our knowledge so we can research our document from the internet or library. In fact, most of the documents are written in English, so learning English is really important to us in the modern world. This day, if you don't know English, we won't have a good job. តាមពិតលោកចាស់ខ្ញុំណាមិននិយាយណាពេលនេះខ្ញុំណាសូត្រទេនេះជាប្រធានបទដែលខ្ញុំណាបានលើកនិយាយមុនគេបងអស់បានន័យថាសម្រាប់ខ្ញុំណានៅពេលដែលដល់វេននិយាយភាសាអង់គ្លេសខ្ញុំណានិយាយប្រធានបទហ្នឹងឥឡូវចាំរហូតមកដល់បច្ចុប្បន្នអត់ភ្លេចទេប្រធានបទមួយហ្នឹងសារៈសំខាន់នៃការរៀនភាសាអង់គ្លេសអូខេអញ្ចឹងនៅពេលដែលខ្ញុំណានិយាយចប់បន្ទាប់មក invite friend មិត្តភក្តិសមាជិករបស់យើង4នាក់ផ្សេងទៀតហ្នឹងដើម្បីនិយាយតាក់ទងប្រធានបទហើយយើងអត់និយាយច្រើនទេយើងនិយាយតែតាក់ទងប្រធានបទហ្នឹងមួយអញ្ចឹងរយៈពេលមួយថ្ងៃហ្នឹងដែលយើងមានរយៈពេល1ម៉ោងសមាជិកយើង4ទៅ5នាក់អញ្ចឹងយើងនិយាយតាក់ទងប្រធានបទហ្នឹងនិយាយឲ្យលោកចាស់ឬមួយដែលល្អមួយទៀតមាន question and answer មិត្តភក្តិគេសាកសួរថាឧទាហរណ៍ថាខ្ញុំណារៀននិយាយអញ្ចឹងចូលការតាក់ទងទៅនឹងការរៀនភាសាអង់គ្លេសហ្នឹងគេអាចសួរថា how do you remember the new words or new vocabulary or something else related to learning English yeah so we can ask and answer each other so when we ask and answer each other we can brainstorm our mind so we can speak more អញ្ចឹងគោលបំណងនៃការសួរសំណួរហ្នឹងដើម្បីយើងអាចនិយាយបានកាន់តែច្រើនថែមទៀតអូខេអញ្ចឹងអរគុណណាអញ្ចឹងតាក់ទងទៅនឹងការនិយាយយើងត្រូវទៅវឹកហាត់ការនិយាយហើយលោកម្ចាស់អាចមានឱកាសនិយាយកាន់តែច្រើនវិធីសាស្ត្រ5យ៉ាងដែលបានចែករំលែកកាលពីថ្ងៃមុនលោកម្ចាស់អាចរកមើលវីដេអូមុនណាវីដេអូ2មុនខ្ញុំណាបាននិយាយតាក់ទងទៅនឹងការរៀនភាសាអង់គ្លេសហ្នឹងការនិយាយហើយមួយទៀតតាក់ទងការស្ដាប់ខ្ញុំណាបានប្រកេនហើយ we need to practice listening more often as much as possible អូខេអញ្ចឹងដើម្បីយើងអាចស្ដាប់បរទេសបានលោកម្ចាស់ត្រូវស្ដាប់
audio ត្រូវស្ដាប់វិទ្យុនៅស្រុកខ្មែរយើងមានវិទ្យុ BBC លោកម្ចាស់ប៉ុស្តិ៍លេខ100លោកម្ចាស់ស្ដាប់ទៅ24ម៉ោងអង់គ្លេសរហូតលោកម្ចាស់មានពេលលោកម្ចាស់បើកវិទ្យុនឹងចោលទៅនៅគាត់ណាបានស្ដាប់ខ្លះមិនស្ដាប់ខ្លះបើកចោលទៅព្រោះនៅពេលដែលយើងទំនេរយើងអាចស្ដាប់បានយើងអាចវឹកហាត់ការស្ដាប់របស់យើងបានអញ្ចឹងលោកម្ចាស់ practice more you can understand the native speaker អញ្ចឹងនៅពេលដែលលោកម្ចាស់ស្ដាប់បានកាន់តែច្រើនលោកម្ចាស់នឹងអាចយល់បានកាន់តែច្រើនហើយដំបូង 20% ប៉ុន្តែស្ដាប់យូរទៅឡើងដល់ 40% ស្ដាប់យូរទៅ 60% ហើយខ្ញុំណាសប្តាហ៍ថ្ងៃខ្ញុំណាអាចនិយាយបានថាខ្ញុំណា I can understand like 80 to 90% of the native speaker អញ្ចឹងរហូតដល់សប្តាហ៍ថ្ងៃខ្ញុំណារៀនអង់គ្លេសជាង10ឆ្នាំខ្ញុំណាអាចយល់បទទេសនិយាយបានបែរជា 80 ទៅ 90% មិនទាន់ហ៊ានថា 100% ទេណាអញ្ចឹងហើយយើងត្រូវតែ keep improving keep practicing so the more we practice the more we can improve our knowledge អូខេអញ្ចឹងអរគុណលោកម្ចាស់ណាអញ្ចឹងសម្រាប់ការនិយាយលោកម្ចាស់ត្រូវរកឱកាសដើម្បីនិយាយបានច្រើនហើយសម្រាប់ការស្ដាប់លោកម្ចាស់ត្រូវវឹកហាត់ការស្ដាប់អូខេ so I think it is enough for us for today yeah because we have about 1 hour and a half already so I would like to say thank you so much for all vulnerable who are here with my live okay video live for today so hopefully all of you can learn something from my sharing and even those from brothers and sisters you have been here with me from the first until now so wish all of you to be healthy and happy and especially try your best to study so the more you learn the more you know រៀនច្រើនចេះច្រើន Goodbye